ngay bôn song xa khai cùng phe quạt ban chụp liêng mùi nằng đây bà quạt đây quạt nâng cứ chia mà hà sẽ thấy hơi ngày nâng cứ quạt sờ bãi chất mền tên đời xa ấy kế quạt cứ chia mà được prom nè đây sờ lạnh bà pôn khang mền tên hai pì xe nâng bà pôn nâng ban bắt đầu côn prop bay nè đọc chiu đây quạt tiền quạt cứ chia mình nữ mình nè đại họ lối bán hơi miền chợ đặc tôn plon sờ côn bàn tay chát nông ca họ gì chẳng sừng côn nè chát tặng ông nâng á cứ tia giết cứ chia đường sầm khan nè nơi pe đại mình được xây mình nè tiếng sa tiếng chát nơi bài quạt bắt đầu côn đại chia tia giết nong cây một đội quạt tiệt đây nâng ôi sờ lạnh mà ha san sờ lạnh hay bắt chấm ấy chê dọc chết bắt đây tiệt ngày đập buồn cùng phe côn bay từ hơi á nơi hiệp chấm cầm thì chụp liếng làm bay xóa mày quạt mau bị thua ca vinh quạt sờ bài chết mền tên tại quạt bàn đằng tê tha giúp nâng cứ chỉ giúp đại phe gì sầm nọc chết là bà quạt đã thâm bom pol sầm lạp quạt hay ắt vô ngày na tê vô ngày 14 khai công phe tại sầm nàng lo có ắt sập nơi ngày nưng ấy propon khăng khlang mền tên tại tẹt tông rok nẹt lụ thâm nưng cầm móng vô ắt thâm đại khlang chưng nưng hộp sập đong đòi bao phe tha thâm nưng cứ quạt tinh vô mau đầm bay bầm bát ca chư chắp to khluôn mần tại ắt lực muốn bị xoay pê nhằm tới có ọt bắt chư tê chẳng xóm ạc khăn chương môn phèm tới đọc đòn tênh lực nâng ban xâm rạch và mãn ngay khỏi mốc niên gần xâm lập ở đây niên ban xâm rạch cô đại tâm giảng cốt cư trong ban trọt xâm bạch bất đầy tiền xe rong tài mà đòn dương ọt nâng xâm tha mà nữ xây mà nẹ đại hiệp ca châu từ khôn ông từ cô kru xa mà hà sẽ thay hay trong ban lôi đo cầm rạch nâng lôi xoa mấy cái đôi chỉ lôi bà bôn từ hai mình tâm tay bà nó niên tới ban kê kết tha ca đại niên xâm lập ở đây nâng mẹ đắm bây trong ban lôi tế bần tay trong khai tế chiên nạn đi bôn sự phơi đó là bấy mùi rụp từ quỳnh niên ban sẽ xê sự phơi môi đại tẹo tôn cho mùi nâng khám mê mà nè đại bắt bong ở bục hơi thật xê bị ca lưu cầm lặng chất tức khám mê nâng thả ta bỏ tụ bây chỉ ở bục ban slap bắt bong trên bị krom kru xa cả đáo bần tay tư tà rụp riêng tế bần tay bà lần bình nhiên là bảo bục nâng cầm bông tài vơ vô nơi chỉ mình đừng khám mê thằng ổn đủ hơi sập hơi nâng lụt đạch khăn bền tèn chỉ bị xét khám mê đại bắt bong ở bốc bắt bong mặt đài cứ chô từ tênh phá lục tật phá lục đầy đòi xa tại bộ kê miên ả rõm rì lệch thịt cho mùi nâng rương rai thằng ổn nâng hay cắt chất ọt bàn sập hơi khám mê phía chớn cứ chỉ sập hơi để xe hướng bạch khlay khlay hướng để tiên môn pê chô kê nhưng á tại sập hơi nếu cứ tơ chỉ sập hơi lực cầm lãng chất tử quỳnh pê để trên sập hơi nâng hơi cọp chuôn cho mùi nâng xa mê đã bọc luôn bạch bong tì đó chân vì thua ở cọp khlay tự chiến sập trây mà nẹ đầy phải hai thác ọt cha khlang mình tên vì rẽ nề rí cứ chỉ nẹ nị bôn đó là bấy bà chăm rọt dù thà tài mặt đồng quạt bàn lang bó tù tù bắt đó ca sầm phía chữ tràn dây rung cứ quạt là bấy phục tập phục đầy nơi cả lại nông tại tì bầm phót tập kết đăng thà quạt cứ chỉ bục cố đại nơi bị cao nơi ca rịp chăm cầm rộng ca sầm lập bắt đầy ra bọc luôn hai rừng rai thằng ổn nâng ca chênh mà bị chùm lùa nơi thằng ngày mùi đại quạt chlúc nê khlang mình tên bị rừng tênh bật tia vì lá mùi đại nơi chọp chương phần hùng hai vì lá nô cứ chỉ vì lá đại miên đầm lại rộp sập liên đồ là bằng tay bắt đầy ra bọn niếng miên hai pha mùi chùm nuốn đại bắt địch sai tha mình cua tênh vì lá mùi nụ tê bảo tụ bây chỉ khuôn miên lôi tênh cả đời hai hai pha thằng ổn nô cứ rừng ní chạp bắt đa âm đi dây bì bồ rò mà nẹ đại miên chmô tha Eric Richin được khăn ông chân nam bì bò mà phay bì rưu có ổng lòng bê đại cát hẹt nâng gót miên ả dụ trầm tái xàm sập bạm bốn chân nam tài bần nọc cử xa rà bò Eric miên xàm mà chắc chầm đồn bạm nẹ được khăn ông nốt ở bốc chmô Eugene Richin hai nâng mà đái chmô Linda Richin nẹ tàng bì miên côn bò sấy chầm đồn bay nẹ Eric cư chìa côn bò chú bòn đại miên bà ôn sấy bì nẹ tiệt mà nẹ cư chmô Kathy Richin hai nâng bà ôn bớ chmô thà Emmy Richin ba nửa dây chìa tu tớ cử xa ni mần sơ miên nẹ skoa bòn mán tê bòn tái bà sạ thật nực nông khai xàm mít rọt dù thà cử xa Richin miên chmô lập bay lập bánh khlang mến tên bù chìa trọ cố nẹ chùm nuôn thông miên cồm hôn chìa trá nực nông đầy ai nửa dây bán thà cứ chìa cử xa mò hà sẽ thay tài mà đông ในต่างออกนี่กับปัตเตอร์ครูซานี่คือจีครูซาตรกโกอภิชนบันตอหมกจีจรานจมนอนแต่เฮยหายมีนทรอปสมบัติสดสดอมมีนลุยกะใจวิมันเจ็บว่าหายปุ๊กเก้มีนกาอบรมบานอย่างหล่อปุ๊กเก้ปราปราชีวิตอรุณเนยอย่างสมัยสมัยธรรมดาธรรมดาขมีนไลฟ์สไตล์แบบตรกโกอภิชนตูเตอร์นูเต้จีเรื่อยๆครูซาปุ๊กเก้นิยมทวดดำนากรรมสารตามแบบธรรมชาติอังกุยจีเจคเนลเลงในจุ่มวิ่งพลุกาเจลุยดอกจราเลือดลบสำหรับดำนากรรมสารแบบและกันนะฮือฮานูเต้ชีพิเศษคือคลุนเอริกตอลตายมาดองได้เจียกลมประชบองหายท้ายแต่งดังคลุนท่าคลุนคือจีเนสน้องเกมหมดดอกแต่งอ้อระบอกกรม
្រួសារនៅថ្ងៃអនាគតប៉ុន្តែគាត់គឺជាមនុស្សសាមញ្ញខ្លាំងមែនទែនចូលចិត្តធ្វើចំការចិញ្ចឹមសត្វទៅវិញនៅពេលខ្លះក៏ទៅដាក់ចំណីឲ្យសត្វជាមួយនឹងកម្មករហើយនឹងស្រោចទឹកបន្លែនៅក្នុងចំការដោយខ្លួនឯងផ្ទាល់តែម្ដងទោះបីជាមានកម្មកររាប់រយនាក់នៅចាំថែក៏ដោយក្រៅពីនេះអេរិកក៏ជាមនុស្សប្រុសម្នាក់ដែលចូលចិត្តជិះម៉ូតូយ៉ាងខ្លាំងគាត់តែងតែជិះម៉ូតូទៅនេះទៅនោះដើម្បីទៅមើលធម្មជាតិស្រូបខ្យល់អាកាសបរិសុទ្ធជាដើមមានច្រើនលើកណាស់ដែលអេរិកបានជួបគ្រោះថ្នាក់ចរាចរណ៍ដោយការបើកម៉ូតូលឿនៗពេករហូតដល់ពេលមួយក៏មានរបួសស្នាមពេញខ្លួនតែម្ដងប៉ុន្តែអេរិកក៏នៅតែចូលចិត្តជិះម៉ូតូជាប្រចាំព្រោះវាបានក្លាយទៅជាផ្នែកមួយនៃជីវិតរបស់គាត់ទៅហើយបងប្អូនមិនត្រឹមតែប៉ុណ្ណោះអេរិកគឺជាមនុស្សឧស្សាហ៍និងម៉ត់ចត់នៅក្នុងការងារខ្លាំងមែនទែនរឿងអ្វីដែលគាត់តាំងចិត្តធ្វើហើយតែងតែទទួលបាននៅភាពជោគជ័យជានិច្ចជាក់ស្ដែងគាត់មានក្តីស្រមៃចង់ទៅដើរលេងជាច្រើនប្រទេសនិងនិយាយភាសាតាមប្រទេសទាំងអស់នោះជាដើមពិសេសប្រទេសដែលគាត់ចូលចិត្តទៅដើរលេងជាងគេគឺប្រទេសមិចស៊ីកូហើយនៅទីបំផុតគាត់ក៏បានរៀនភាសាអេស្ប៉ាញហើយអាចនិយាយភាសាអេស្ប៉ាញបានយ៉ាងល្អទៀតផងប្រទេសមិចស៊ីកូនិយាយភាសាអេស្ប៉ាញគឺជាភាសាកំណើតជាតិរបស់គេអ្នកទាំងអស់គ្នាបន្ទាប់ពីគាត់រៀនចប់អេរិកបានត្រឡប់មកជួយមើលការងាររបស់គ្រួសាររបស់គាត់ដែលជាការងារលើមុខចំនួនបន្សល់ទុកមកជាច្រើនចំនួនមកហើយពេលនោះអេរិកក៏គិតថាគាត់ចង់មានចំនួនជារបស់ខ្លួនឯងដែរក៏បានទៅបបួលមិត្តភ័ក្តិម្នាក់ដែលមានឈ្មោះថា Kouri Richins មកបើកក្រុមហ៊ុនរួមគ្នាដោយដាក់ឈ្មោះថា CE Stone Masonry ជាក្រុមហ៊ុនជីកថ្មផលិតឥដ្ឋសាងសង់ផ្ទះឬជួសជុលផ្ទះចាស់ៗជាដើមហើយភាគច្រើនថ្មដែលក្រុមហ៊ុននេះលក់គឺជាថ្មធ្វើផ្ទះបែបប្រណិតប្រណិតតម្រូវទៅតាមចិត្តរបស់អតិថិជនជាន់ខ្ពស់ការបើកមុខចំនួននេះឡើងធ្វើឲ្យអេរិកទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ក្រុមហ៊ុនរដ្ឋនិងឯកជននានាចូលមកចុះកិច្ចសន្យាធ្វើការជាមួយជាហេតុធ្វើឲ្យគាត់និងមិត្តភ័ក្តិអាចរកចំណូលពីក្រុមហ៊ុននេះបានយ៉ាងច្រើនមហាសាលឃើញអេរិកជោគជ័យជាមួយនឹងមុខចំនួនបែបនេះមែនប៉ុន្តែចំពោះរឿងស្នេហាវិញគាត់ហាក់បីដូចជាមិនសមបំណងឡើយអ្នកទាំងអស់គ្នាដោយគាត់បានរៀបការជាមួយនឹងស្រីស្រស់ស្អាតម្នាក់ដែលមានឈ្មោះថាយូលីកាលពីឆ្នាំ2005ក្រោយរៀបការបាន4ឆ្នាំនៅក្នុងឆ្នាំ2009អេរិកនិងយូលីក៏បានលែងលះគ្នាមូលហេតុដោយសារតែរស់នៅមិនចុះសម្រុងនឹងគ្នាក្រោយមកបានប្រមាណជាង2ឆ្នាំប៉ុណ្ណោះអេរិកក៏ទទួលបានដំណឹងយ៉ាងសោកសៅថាយូលីបានប្រទះនៅគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតទៅហើយចាប់តាំងពីពេលនោះមកអេរិកក៏ក្លាយទៅជាមនុស្សស្ងៀមស្ងាត់ក្រៀមក្រំមិនសូវចេញក្រៅផ្ទះនិងមិនសូវសើចសប្បាយរីករាយដូចមុននោះទេព្រោះទោះបីជាបែកគ្នាមែនប៉ុន្តែចិត្តរបស់គាត់នៅតែនឹករលឹកដល់អនុស្សាវរីយ៍ល្អល្អដែលធ្លាប់បានសាងរួមគ្នាកាលពីអតីតកាលបន្តមកដើម្បីបំបត្តិនៅការនឹករលឹកក៏ដូចជាស្អំបេះដូងរបស់ខ្លួនអេរិកក៏បានព្យាយាមស្វែងរកនារីម្នាក់ដើម្បីចូលមកថែរក្សាបេះដូងរបស់គាត់ដោយការណាត់ជួបជាមួយនឹងស្រីស្អាតស្អាតជាច្រើនអ្នកព្រោះគាត់គិតថាអាយុរបស់ខ្លួនកាន់តែច្រើនទៅហើយជាពិសេសនោះគឺគាត់ចង់បានកូនដើម្បីស្នងត្រកូលរីឈិននឹងឯងប៉ុន្តែទោះបីជាព្យាយាមដេតជាមួយនឹងដៃគូច្រើនមកហើយក៏ដោយក៏អេរិកនៅតែមិនទទួលបានផលពីការស្វែងរកដៃគូថ្មីនោះឡើយតាមពិតការបែកគ្នាជាមួយនឹងដៃគូចាស់ប៉ុន្តែគាត់នៅសល់ការនឹករលឹកជាមួយនឹងអនុស្សាវរីយ៍ចាស់ចាស់ទើបធ្វើឲ្យគាត់អត់អាចកាត់ចិត្តបានអញ្ចឹងការដែលគាត់ទៅព្យាយាមស្វែងរកនារីម្នាក់ទៀតមកជំនួសនៅអារម្មណ៍ទាំងអស់ហ្នឹងមិនមែនជារឿងដែលត្រឹមត្រូវមកនេះមិនប្រកាសថាយកនារីម្នាក់ទៀតចូលមកក្នុងជីវិតរបស់គាត់ហ្នឹងគាត់អាចផ្លេចរឿងចាស់ចាស់បានដូចគ្នាគាត់គិតថាវាជាតម្រូវការជីវិតដូចគាត់និយាយមិនអញ្ចឹងគឺរឿងហ្នឹងរបស់គាត់គាត់អាយុច្រើនហើយគាត់ចង់បានកូនមកស្នងតំណែងអញ្ចឹងវាមិនមែនទៅរកក្តីស្នេហាវាទៅខ្លាចជាកតបកិច្ចក្នុងការស្នងតំណែងវិញបើគ្រាន់តែចង់បានកូនចង់បានអីស្នងតំណែងលក្ខខណ្ឌហ្នឹងអត់តន់គ្រប់គ្រាន់ដែរនិយាយរួមលក្ខខណ្ឌទាំងពីរហ្នឹងអត់សមហេតុសមផលក្នុងការទៅរកនារីណាម្នាក់មកចូលទៅក្នុងជីវិតរបស់មនុស្សប្រុសណាម្នាក់ទេដាច់ខាតគឺទៅស្វែងរកក្តីស្រឡាញ់ប៉ិតការជិះមកពីបេះដូងប៉ិតរឿងកូនស្នងតកោរឿងផ្សេងអត់អាចយកមកជាហេតុផលបានប៉ុន្តែយើងឃើញក្នុងរឿងអ្នកមានច្រើនណាគឺអញ្ចឹងគឺទីមួយរកកូនស្នងតំណែងបើមិនអញ្ចឹងទេអ្នកមានការមួយអ្នកមានដូចគ្នាដើម្បីបន្តគេហៅថា legacy របស់គេគេមិនមែនរៀបការដើម្បីគ្រាន់តែក្តីស្រឡាញ់គេរៀបការគឺដើម្បីបន្តមុខមាត់ yes គេថាជីវិតប៉ិតអត់ដូចនៅក្នុងរឿងនិទានដូចក្នុងសភៅប្រឡោមលោកឯងដែលមនុស្សលះបង់សុខភាពបែបយ៉ាងដើម្បីស្នេហាព្រោះជីវិតគឺវាមានរឿងរ៉ាវជាច្រើនដែលយើងត្រូវទទួលខុសត្រូវរហូតដល់ថ្ងៃមួយហាក់បីដូចជាព្រមលិខិតចារួចទៅហើយតម្រូវឲ្យអេរិកបានទៅជួបនឹងភរិយាទី2របស់គាត់ថ្ងៃនោះអេរិកបានធ្វើដំណើរទៅកាន់ហាងលក់របស់មួយដែលមានឈ្មោះថា The Home Depot គឺច្រើនសាខាមែនទែនអ្នកនៅអាមេរិកស្គាល់ជាមួយនឹងហាងហ្នឹងហើយហាង The Home Depot គឺជាហាងមួយដែលមានលក់ឧបករណ៍កសាងផ្ទះដូចជាថ្នាំលាប
ពណ៌ដៃគោញញួរហើយនឹងបន្ទះកដាជាដើមហាងនេះក៏ជាកន្លែងដែលអេរិកនិយមទៅទិញអេវ៉ាន់ជាប្រចាំដែរព្រោះគាត់មានការគោរពស្រឡាញ់ទៅដល់អ្នកគិតលុយម្នាក់ដែលមានឈ្មោះថាលីនដាអ្នកស្រីលីនដាមានអាយុប្រហែលជា60ឆ្នាំទៅហើយនិងជាអ្នកគិតលុយប្រចាំឲ្យអេរិកជានិច្ចពេលគាត់ទៅទិញរបស់នៅក្នុងហាងម្ដងចំណែកឯអេរិកវិញក៏គោរពអ្នកស្រីលីនដាខ្លាំងណាស់ដែរហើយចាត់ទុកគាត់ដូចជាសាច់ញាតិរបស់គាត់ម្នាក់ដូច្នោះដែរពេលមកទីនេះអេរិកតែងតែនិយាយលេងសើចព្រមទាំងឈរតម្រង់ជួរចាំឲ្យអ្នកស្រីលីនដាគិតលុយឲ្យថ្ងៃនេះក៏មិនខុសពីរាល់ដងដែរអេរិកទិញអេវ៉ាន់រួចក៏មកឈរតម្រង់ជួរចាំគិតលុយជាមួយនឹងអ្នកស្រីលីនដាប៉ុន្តែអ្វីដែលចម្លែកនោះគឺអ្នកស្រីលីនដាបានចាប់អារម្មណ៍ថាអេរិកហាក់បីដូចជាចម្លែកម្ល៉េះខ្លួនឈរតម្រង់ជួរគិតលុយនៅក្នុងជួរមែនប៉ុន្តែកសែភ្នែកបែរជាសម្លឹងទៅ counter របស់អ្នកគិតលុយផ្សេងទៅវិញឃើញបែបនេះហើយអ្នកស្រីលីនដាក៏បាននិយាយថាអេរិកថ្ងៃនេះមិនចាំបាច់គិតលុយជាមួយខ្ញុំក៏បានដែរឃើញសម្លឹងទៅ counter នោះមិនដឹងជាចាត់ចិត្តអីទេចង់ទៅនោះក៏បានដែរស្នេហាអ្នកគិតលុយឮបែបនេះហើយមិនបង្អង់យូអេរិកក៏និយមប្រព្រាយហាក់ដូចជាត្រូវចិត្តរបស់ខ្លួនហើយក៏បដូរជួរទៅឈរចាំគិតលុយនៅក្នុងជួរក្បែរនោះវិញភ្លាមតែម្ដងហើយនារីស្រស់ស្អាតដែលអេរិកកំពុងតែគយគន់មើលមិនដាក់ភ្នែកនោះនាងមានឈ្មោះថាគូរីជាអ្នកគិតលុយថ្មីទើបតែមកធ្វើការបានប៉ុន្មានថ្ងៃតែប៉ុណ្ណោះអ្នកទាំងអស់គ្នាចាំឈ្មោះគូរីនេះឲ្យច្បាស់ព្រោះអីនាងគឺជាបុគ្គលសំខាន់នៅក្នុងសាច់រឿងទាំងមូលក្រំតែបានឃើញភ្លាមអេរិកក៏បានលងស្នេហ៍នាងហើយមានអ្នកស្រីលីនដាជួយធ្វើជាមេអណ្ដើកផងទីបំផុតអ្នកទាំងពីរក៏បានស្គាល់គ្នានិងសែតគប់គ្នាធ្វើជាសង្សារយ៉ាងមានសេចក្តីសុខស្នេហាកម្មរន្ទះដូចទុំហើយនឹងទាវប៉ុន្តែអត់មានម៉ែផាន់បំបែកនេះអ្នកស្រីលីនដាគឺដូចនាងណូអញ្ចឹងមេអណ្ដើកចំទួមបាទដោយនៅពេលនោះប្រវត្តិរូបរបស់គូរីក៏គ្មានការបង្ហាញច្រើនដែរគេដឹងត្រឹមតែថានាងបានបាត់បង់ឪពុករបស់នាងជាង3ឆ្នាំទៅហើយមុនពេលដែលនាងបានជួបអេរិកបច្ចុប្បន្នគូរីរស់នៅតែ2នាក់ម្ដាយហើយនឹងកូននៅក្នុងភូមិមួយដែលគេល្បីថានាងគឺជាស្រីស្អាតដាច់គេហើយនៅក្នុងភូមិនោះឃើញទេដូចទាវមែនហើយមុនពេលដែលមកធ្វើការជាអ្នកគិតលុយនៅក្នុងហាង The Home Depot នាងក៏ធ្លាប់ធ្វើការជាប្រធានភ្នាក់ងារលក់អចលនទ្រព្យឲ្យក្រុមហ៊ុនធំដែរដោយនាងបានធ្វើការជាអ្នកគិតលុយនេះគឺដើម្បីរងចាំការងារថ្មីបានតែប៉ុណ្ណោះប៉ុន្តែទោះបីជាធ្វើការអ្វីក៏ដោយក៏គូរីតែងតែយកចិត្តទុកដាក់ជាខ្លាំងជាពិសេសមិត្តរួមការងារនៅក្នុងហាងពោសុតតែស្រឡាញ់ចូលចិត្តនិងជំរុញឲ្យគូរីទៅប្រឡងបវរកញ្ញាប្រចាំខេត្តទៀតផងព្រោះនាងស្អាតដាច់គេនៅក្នុងចំណោមបុគ្គលិករបស់ហាង The Home Depot នោះតែម្ដងគេហៅថាទេវបុត្រឆ្លងមិនផុតស្រីស្អាតវាប្រៀបដូចជាវាសនាព្រោះគាត់មកធ្វើការរបៀបបដាយការងារទេរងចាំឲ្យបានការងារថ្មីដោយត្រូវជំនាញរបស់ខ្លួនទើបខ្លួនទៅធ្វើតែម្ដងនៅក្នុងកំឡុងពេលហ្នឹងកុំឲ្យដាច់លុយអញ្ចឹងចេះតែធ្វើទៅបានបបពិសោធន៍ផងដល់អីគឺពេលដែលចូលទៅធ្វើក៏បានទៅជួបដៃគូហ្នឹងហើយដៃគូរបស់ខ្លួនហើយមិនមែនជាមនុស្សធម្មតាទៅទៀតអញ្ចឹងបានថាអ្នកទាំងអស់គ្នាអ្នកណាដែលកំពុងតែ single អីហ្នឹងហើយអត់មានការងារធ្វើដើរដាក់ការងារទៅគេលោបបានជួបដៃគូនៅកន្លែងការងារទាំងអស់ហ្នឹងយេពីព្រោះថាបើយើងនៅផ្ទះឬក៏យើងជួបពួកម៉ាក់អញ្ចឹងយើងជួបទៅវាប្រហែលអ្នកហ្នឹងទេប៉ុន្តែបើយើងទៅធ្វើការយើងជួបអ្នកថ្មីច្រើនហើយបើអ្នកកំពុងតែមានការងារធ្វើហើយសាកមើលជុំវិញខ្លួនយើងមើលឃើញលោយើងឃើញប្រទេសរាជបុត្ររបស់ខ្លួនឯងវាណាតែភាកច្រើនហ្មងអ្នកដែលនៅធ្វើការជុំគ្នាមើលឃើញគ្នាឯងមិនដែលឃើញស្អាតទេបានចេញរាជបុត្រកង្កែបទីងគូអីណានោះវិញចឹងទៅបាទរបស់ខ្លួនឯងមានមើលមិនដែលឃើញស្អាតឃើញល្អទេហ្នឹងហើយបន្ទាប់ពីសែបគប់គ្នាបានមួយរយៈគូរីហើយនឹងអេរិកក៏បានមានកម្រងរៀបការជាមួយគ្នាដោយនៅពេលនោះគូរីក៏បានលាឈប់ពីការងារជាអ្នកគិតលុយរបស់ខ្លួនដែរទោះបីជាមានសង្សារជាលំដាប់មហាសេដ្ឋីក៏ដោយដោយនៅពេលនោះគូរីក៏មិនបានលាឈប់ពីការងារជាអ្នកគិតលុយរបស់នាងដែរបើទោះបីជាខ្លួនកំពុងតែមានសង្សារជាលំដាប់មហាសេដ្ឋីក៏ដោយហេតុផលនេះឯងដែលធ្វើឲ្យអ្នកគ្រប់គ្នាកោតសរសើរខ្លាំងមែនទែនថាមនុស្សស្រីអីជាមនុស្សឧស្សាហ៍រកលុយមិនសម្លឹងមើលឃើញទ្រព្យសម្បត្តិរបស់មនុស្សប្រុសបែបនេះអូខេអានបន្តទៀតអ្វីវាអត់ដូចការកឹតបាទក្រោយមកនៅក្នុងឆ្នាំ2013អេរិកក៏បានរៀបការស្របច្បាប់ជាមួយនឹងគូរីហើយពួកគេទាំងពីរក៏បានផ្លាស់ប្ដូរមករស់នៅទីក្រុងកាម៉ាស់រដ្ឋយូថាសហរដ្ឋអាមេរិកយ៉ាងមានសេចក្តីសុខសូមបើករង្វង់កញ្ចក់បន្តិចបងប្អូនមុនពេលរៀបការគូរីបានសញ្ញាលើកិច្ចសន្យាមួយច្បាប់ដែលមានឈ្មោះថា Prenuptial Agreement ភាគច្រើនកិច្ចសន្យាបែបនេះតែងតែត្រូវតែធ្វើនៅសហរដ្ឋអាមេរិកមុនពេលរៀបការមុនពេលចុះអេតាស៊ីវិលជាមួយអេរិកគឺគេតម្រូវឲ្យគូរីសញ្ញាទៅលើកិច្ច
សន្យាមួយនឹងដោយនៅក្នុងកិច្ចសន្យាមួយនោះបានចែងថានឹងមានការបែងចែកទ្រព្យសម្បត្តិផ្សេងគ្នារវាងទ្រព្យសម្បត្តិរបស់ស្វាមីហើយនិងភរិយាមុនពេលរៀបការមានន័យថាទ្រព្យសម្បត្តិដែលបុគ្គលទាំងពីររកបានមុនពេលរៀបការនឹងមិនត្រូវយកមកបែងចែកគ្នាឡើយប្រសិនបើមានការលែងលះគ្នាកើតឡើងហើយមូលហេតុដែលធ្វើបែបនេះមកពីខាងគ្រួសារអេរិកខ្លាចត្រូវបែងចែកទ្រព្យសម្បត្តិឲ្យទៅគូរីព្រោះការពិភរិយាមុនអេរិកត្រូវបែងចែកទ្រព្យសម្បត្តិរបស់ខ្លួនពាក់កណ្ដាលទៅឲ្យយូលីមុនពេលលែងលះគ្នាពេលនោះគូរីក៏មិនប្រកែកអ្វីដែរនាងក៏បានចុះហត្ថលេខាសមតាមបំណងគ្រួសាររបស់អេរិកបានថាទ្រព្យសម្បត្តិក្រោយការរៀបការបែងចែកគ្នាតាមបែបធម្មតាប៉ុន្តែមុនពេលរៀបការគឺជាទ្រព្យសម្បត្តិបុគ្គលខ្លួនហ្នឹងហើយអញ្ចឹងអាចបែងចែកគ្នាបានទេជីវិតក្រោយការរៀបការរបស់អេរិកលើកទី2នេះគឺពិតជាមានសេចក្តីសុខខ្លាំងមែនទែនអ្នកទាំងអស់គ្នាដោយពួកគេបានរស់នៅក្នុងផ្ទះវិឡាដ៏ធំស្កឹមស្កៃតម្លៃរាប់សិបលានដុល្លាររីឯគូរីក៏បានទទួលតួនាទីគឺជាអ្នកស្រីប្រធានផ្នែកលក់តាមជំនាញដែលនាងស្រឡាញ់ដោយជាអ្នកលក់ផ្ទះទំនើបទំនើបឲ្យក្រុមមហាសេដ្ឋីនៅក្នុងរដ្ឋយូថាក្រោមការជួយជ្រោមជ្រែងពីស្វាមីក្រោយមកបំណងប្រាថ្នាដែលអេរិកប៉ងមកជាយូក៏បានខ្លាយទៅជាការពិតដោយពួកគេមានកូនជាមួយគ្នាដល់ទៅ3នាក់ហើយសុទ្ធតែប្រុសទៅទៀតបាទអេរិកគឺជាឪពុកម្នាក់ដែលស្រឡាញ់កូនកូនខ្លាំងណាស់រាល់ពេលទំនេរឬក៏ចុងសប្តាហ៍គាត់តែងតែនាំកូនកូនរបស់គាត់ទៅដើរលេងកំសាន្តឬក៏ធ្វើកិច្ចការប្លែកប្លែកតាមបែបធម្មជាតិនិងជារឿយៗគាត់តែងតែនិយាយប្រាប់កូនគាត់ថាកន្លែងនេះលោកតាកូនធ្លាប់នាំប៉ាមកលេងមកធ្វើបែបនេះមកធ្វើបែបនោះជាដើមគូអីស្រឡាញ់ខ្លាំងមែនទែនជាក់ស្ដែងការចិញ្ចឹមកូនរបស់អេរិកក៏មិនខុសអីពីឪពុករបស់គាត់ដែរគឺគាត់ចិញ្ចឹមកូនឲ្យមានរបៀបរៀបរយមិនទំនើងមិនទំរើសមិនធ្វើអ្វីតាមចិត្តកូននោះទេមិនមែនចង់បានអីត្រូវតែធ្វើនោះដែរគាត់ស្គាល់តម្លៃពីលុយកាក់ដែលខំរកទោះបីជាខ្លួនឯងគឺជាមនុស្សដែលមានទ្រព្យសម្បត្តិមហាសាលក៏ដោយនេះគឺជាអ្វីដែលគេហៅថាយើងមើលទៅផ្ទះអ្នកមានទុយចិនិចថាអូអ្នកមានកូនតែងតែតម្រើអីចឹងណាប៉ុន្តែភាកច្រើនហ្មងតាមតែយើងស្ដាប់ប្រវត្តិអ្នកមានតែងតែគឺគាត់ដាក់កម្រិតកំហិតទៅដល់កូនគាត់ខ្លាំងមែនតើព្រោះគាត់ខ្លាច spoil កូនគាត់ដូចជា Bill Gates ជាដើមដែលគាត់ប្រាប់ថាធំសម្បត្តិគាត់ប្រមាណ100ពាន់លានហ្នឹងពេលដែលគាត់ស្លាប់ទៅគឺគាត់បរិច្ចាគឲ្យកូនគាត់នៅសល់ប្រហែល 1% ទេតែ 1% នៃ billionaire សក្តិមើលហ្នឹងវាច្រើនមែនតើច្រើនមែនតើគាត់ទុកឲ្យកូនគាត់ទាំងអស់កូនគាត់មិនបាច់ចាំធ្វើអីរស់នៅតប្រមាណជាតិក៏អត់អស់ដែររបៀបចេះប៉ុន្តែគឺគាត់ប្រាប់ថាគាត់បានអាហ្នឹងមកពីសង្គមគាត់ត្រូវបែងចែកទៅសង្គមវិញអញ្ចឹងណាហើយម្យ៉ាងបើសិនជាកូនក៏អត់ចាំបាច់ធ្វើអីមែនស្ពយជីវិតកូនគាត់ខ្លាំងណាស់បានថាគាត់អត់បានរស់នៅជាជីវិតអ្នករស់ស៊ីប្រកបអត់យល់អត្តន័យជីវិតអត់មានស្គាល់អត្តន័យជីវិតផងនឹងនៅពេលបំពេញតួនាទីជាភរិយាដ៏ល្អជាម្ដាយដ៏ល្អសម្រាប់កូនកូននាងក៏បានបើកក្រុមហ៊ុនដាច់ដោយឡែករបស់ខ្លួនមួយទៀតដែលជាក្រុមហ៊ុនទទួលទិញផ្ទះចាស់ចាស់យកមកជួសជុលសាជាថ្មីគេហៅថាក្រុម Renovate Business ហើយលក់ចេញទៅវិញដើម្បីយកប្រាក់ចំណេញបាទបានន័យថាទិញផ្ទះចាស់ចាស់ខូចខាតអីចឹងទៅយើងឃើញថាអូបើផ្ទះហ្នឹងធ្វើទៅចំណេញច្រើនក៏យកមកធ្វើឲ្យស្អាតហើយលក់វិញចំណេញបានច្រើនអញ្ចឹងដើម្បីបំពេញឈ្មោះមួយថាស្ត្រីពេញផ្នត់ដែរមិនរៀបការចូលតកោមហាសិទ្ធិអត់ធ្វើអីសោះឯងខ្លួនក៏មានសមត្ថភាពដែរអញ្ចឹងគ្នាខំប្រឹងរត់នេះរត់នោះអញ្ចឹងទៅដើម្បីបញ្ជាក់ពីសមត្ថភាពរបស់ខ្លួនហើយជឿជាក់ថាពេលដែលស្ត្រីធម្មតាម្នាក់រៀបការចូលទៅក្នុងក្រុមគ្រួសារមហាសិទ្ធិសក្តិមើលសម្ពាធខ្លះខ្លះហើយមកពីសាច់ញាតិខាងប្តីអញ្ចឹងណានៅពេលនោះក៏ស្របគ្នាជាមួយនឹងជំនួយរបស់អេរិកស្រាប់ដែលជាអ្នកជួសជុលផ្ទះមានន័យថាប្រពន្ធដើរទិញផ្ទះចាស់ចាស់យកមកឲ្យប្តីធ្វើថ្មីធ្វើរួចប្រពន្ធក៏យកទៅលក់បានប្រាក់ចំណេញចូលក្រុមហ៊ុនវាបោះឲ្យគ្នាទៅវិញទៅមកបាទវាអត់ខកអីពីក្រុមហ៊ុនយើងភៀវមកកែសម្រោះប្តីនាំមកប្តីមកអង្គុយចាំមានត្រូវធ្វើអីអត់មានជាប់ការរវល់គាត់ចូលកាត់សក់អញ្ចឹងទៅគឺបោះឲ្យគ្នាទៅវិញទៅមកពេលខ្លះប្តីមកកាត់សក់នាំប្រពន្ធមកប្រពន្ធខ្ជិលចាំចូលទៅបាញ់ laser អញ្ចឹងបោះឲ្យគ្នាទៅវិញទៅមកហ្នឹងឯងតែក្រុមហ៊ុននោះគឺមានឈ្មោះគូរីតែម្នាក់តែប៉ុណ្ណោះគ្មានចំណែករបស់អេរិកនោះទេព្រោះអេរិកគាត់ថាលុយប្រពន្ធក៏ដូចជាលុយគាត់ដែរណាមួយអេរិកក៏មានទ្រព្យសម្បត្តិច្រើនហើយឃើញប្រពន្ធចេះរកស៊ីមានទ្រព្យជារបស់ខ្លួនបែបនេះគាត់ក៏សប្បាយចិត្តដែរបាទធ្លាប់មានណាធ្លាប់មានជួបច្រើនឯប្រពន្ធចាយលុយប្តីគឺគាត់អត់សប្បាយចិត្តទេប៉ុន្តែការធ្វើធុរកិច្ចរួមគ្នាជាធម្មតាទេប្តីប្រពន្ធតែងតែមានការខ្វែងគំនិតគ្នាខ្លះខ្លះហើយនិយាយស្ដីប៉ះទង្គិចគ្នាជាមិនផុតទេដោយមានពេលខ្លះគូរីគាត់ថាផ្ទះនៅកន្លែងនេះស្អាតគួរតែយកមកកែច្នៃឲ្យលក់ចេញទៅវិញបានកម្រៃខ្ពស់តែអេរិកបែរជាបដិសេធថាមិន
គួរតែងទេវាចំណេញតិចជាដើមត្រង់នេះឯងដែលធ្វើឲ្យអ្នកទាំងពីរតែងតែឆ្លោះប្រកែកគ្នារហូតដល់ពេលមួយគូរីបានពេញចិត្តនឹងផ្ទះចាស់មួយយ៉ាងខ្លាំងនៅឆ្ងាយពីក្រុងប៉ុន្តែអេរិកជំទាស់ដាច់ខាតតែម្ដងថាអត់តែងទេនៅពេលនោះប្តីប្រពន្ធរបស់ពួកគេទាំងពីរនាក់លួចគ្នាដូចទឹកបាក់ទំនប់គូរីបានស្រឡាញ់ជាប់ចិត្តជាមួយនឹងផ្ទះនោះដែលវាជាប់នឹងជើងភ្នំហើយត្រូវបានម្ចាស់របស់វានឹងទុកចោលផ្ទះនោះធំល្អប៉ុន្តែវានៅឆ្ងាយក្រុងខ្លាំងមែនទែនផ្លូវក៏ចូលពិបាកគ្មានផ្លូវត្រឹមត្រូវនោះទេគ្មានផ្ទះប្រជាជនរស់នៅម្ដុំនោះសោះតែម្ដងឯផ្ទះក៏មិនទាន់សាងសង់រួចទៅទៀតគឺសង់បានត្រឹមតែ80% តែប៉ុណ្ណោះអ្នកទាំងអស់គ្នាហើយដល់និយាយពីតម្លៃវិញខ្ពស់កប់ពពកប្រសិនបើឆែកនៅក្នុងផែនទី Map Google Map វិញណាទីតាំងផ្ទះនោះត្រូវ Map បង្ហាញថា Middle of Nowhere ដូចនៅក្នុងព្រៃអញ្ចឹងបាទគឺអត់មានកន្លែងសំកំណត់សម្គាល់ទេហ្នឹងហើយហើយយើងដឹងស្រាប់ហើយ Google បើគ្រាន់តែឡានបើកទៅបើកមកក៏បង្កើតជាផ្លូវហើយ Recognize នៅតំបន់នោះស្រាប់ទៅហើយប៉ុន្តែនេះសំបីតែ Google ក៏អត់ Recognize គិតមើលបានន័យថាអត់មានណាគេសូវជិះទៅក្រៅពីម្ចាស់ផ្ទះគាត់ថាអីមានន័យថាទៅដល់ទីជនបទឆ្ងាយដាច់ស្រយាលខ្លាំងមែនតើស្ទើរតែគ្មានណាគេម្នាក់ទៅដល់ទីនោះនោះឡើយតែមិនដឹងថាហេតុផលអ្វីដែលបណ្ដាឲ្យគូរីចង់បានផ្ទះនោះមហាសែនចង់បានក្រោយពីពិភាក្សាជាមួយនឹងអេរិកអេរិកនៅតែលើកហេតុផលថាផ្ទះនោះឆ្ងាយណាស់អូនมันមានផ្លូវចូលតម្លៃក៏ថ្លៃបើយកមកកែឆ្នៃក៏មិនដឹងមានអ្នកទិញឬក៏អត់ទោះបីជាលក់បានក៏មិនសូវចំណេញច្រើនដែរអញ្ចឹងណាព្រោះបើតាមការគិតក្នុងនាមជាគាត់ជាអ្នករកស៊ីគ្មានមហាសេដ្ឋីរូបណាមកពេញចិត្តផ្ទះនៅកណ្ដាលព្រៃក្បែរជើងភ្នំអញ្ចឹងទេហេតុអីត្រូវយកលុយរាប់លានដុល្លារមកបោះចោលបែបនេះបើគាត់នៅតែធ្វើប្រជិកនេះឡើងគាត់គឺជាមនុស្សដែលល្ងង់ហើយបន្ទាប់មកដោយសារតែមានរឿងឆ្លោះគ្នាមិនដាច់ស្រេចពីផ្ទះនេះខ្លាំងពេកអេរិកក៏មានកូនចិត្តអាណិតទៅដល់ភរិយាដែរទើបលើកយករឿងផ្ទះនេះទៅពិភាក្សាជាមួយនឹងប្អូនស្រីបង្ការរបស់ខ្លួនឈ្មោះថាខេធីខេធីតើបងគួរទិញផ្ទះនេះឲ្យគូរីដែរឬទេព្រោះវាឆ្ងាយលោកក៏មិនចំណេញ1 2 3 4 5អញ្ចឹងទៅនៅពេលនោះខេធីក៏តបទៅបងប្រុសរបស់ខ្លួនវិញថាបងបងឯងប្រាប់គាត់ត្រង់ត្រង់ទៅថាទុកលុយយកទៅទិញផ្ទះផ្សេងនៅកណ្ដាលក្រុងមិនល្អជាងឬអាចចំណេញបានប្រាក់រាប់រយលានដុល្លារប្រសើរជាងយកលុយទៅចោលនៅកណ្ដាលព្រៃភ្នំបែបនេះក្រោយពីពិគ្រោះជាមួយនឹងប្អូនស្រីចាប់សັບគ្រប់អេរិកក៏បានបដិញ្ញាចិត្តថាអូខេលែងនិយាយអីចាប់ពីថ្ងៃនឹងទៅគាត់នឹងទៅនិយាយជាមួយនឹងគូរីយ៉ាងណាក៏ដោយមិនទិញផ្ទះនោះដាច់ខាតសូមបញ្ជាក់បន្តិចថាចុះហេតុអ្វីបានជាគូរីមិនប្រើប្រាស់លុយនៅក្នុងក្រុមហ៊ុនរបស់នាងទៅទិញផ្ទះដោយខ្លួនឯងតែម្ដងទៅខែងក្រុមហ៊ុនរកលុយបានមកកណោឯងហេតុអ្វីត្រូវការសុំអនុញ្ញាតពីស្វាមីចម្លើយនោះព្រោះថារាល់ការចំណាយដើមទុនសម្រាប់ទិញផ្ទះយកទៅជួសជុលអេរិកគឺជាអ្នករ៉ាប់រងទាំងស្រុងឯក្រុមហ៊ុនរបស់គូរីគឺជាក្រុមហ៊ុនអ្នកលក់ចេញនិងយកប្រាក់ដើមមកបង្វិលសងក្រុមហ៊ុនអេរិកវិញនៅពេលដែលលក់ផ្ទះបានឯប្រាក់ចំណេញត្រូវដាក់ចូលទៅក្នុងក្រុមហ៊ុនរបស់គូរីទាំងអស់អញ្ចឹងត្រង់នេះយើងក៏មិនច្បាស់ដែរថាលុយនៅក្នុងក្រុមហ៊ុនរបស់គូរីមានចំនួនគ្រប់គ្រាន់ឬអត់សម្រាប់ទិញផ្ទះទាំងអស់នោះព្រោះគ្មានការបញ្ជាក់ណាមួយច្បាស់លាស់ឡើយចំណែកឯរឿងដាច់ខាតមិនទិញផ្ទះដែលអេរិកត្រូវនិយាយជាមួយនឹងគូរីវិញក៏គ្មានការបញ្ជាក់ដែរថាអេរិកបាននិយាយដែរឬក៏អត់នៅថ្ងៃនោះក្រោយមកនៅថ្ងៃទី4ខែមីនាឆ្នាំ2022វេលាម៉ោងប្រហែលជា3ទៀបភ្លឺខាងភ្នាក់ងារសង្គ្រោះបន្ទាន់9:11ក៏បានទទួលការហៅទូរស័ព្ទពីគូរីនៅពេលនោះគូរីបានរាយការណ៍ប្រាប់ប៉ូលីសថាជួយផងជួយផងស្វាមីខ្ញុំមិនដឹងជាកើតអីទេគាត់កេងក្រញ៉ង់ខ្លួនបាត់មាត់បាត់ករឹងខ្លួនស្ដោកនៅចុងក្រែខ្ញុំគិតថាគាត់ស្លាប់ហើយនេះគឺជាអ្វីដែលគូរីទូរស័ព្ទទៅប្រាប់9:11ឬភ្លាមភ្នាក់ងារ9:11បានសួរលម្អិតថាមានរឿងអីកើតឡើងខ្លះហេតុអ្វីបានជាគាត់ស្លាប់នៅពេលនោះគូរីក៏បានរៀបរាប់ថានៅយប់នោះពួកយើងកំពុងតែចូលគេងធម្មតាប៉ុន្តែដល់ពេលកណ្ដាលយប់កូនប្រុសរបស់យើងម្នាក់ក៏បានភ្ញាក់ហើយប្រាប់ខ្ញុំថាគេគេងយល់សពអាក្រក់ពេលនោះខ្ញុំក៏បានដើរទៅគេងជាមួយនឹងកូនដោយទុកទូរស័ព្ទដោតសាកថ្មចោលនៅលើក្បាលគ្រែបន្ទាប់ពីលួងឲ្យកូនគេងខ្ញុំក៏ជ្រុលគេងលក់តាមកូនមួយភាំងលុះដឹងខ្លួនម្ដងទៀតនៅម៉ោង3ទៀបភ្លឺខ្ញុំក៏ដើរមកកាន់បន្ទប់គេងវិញតែខ្ញុំបានឃើញស្វាមីគេងក្រញ៉ង់ខ្លួនស្លាប់នៅចុងគ្រែបាត់ទៅហើយខ្ញុំព្យាយាមធ្វើ CPR តែគ្មានការឆ្លើយតបអ្វីឡើយ CPR គឺជាវិធីសង្គ្រោះបឋមដែលគេសង្កត់ដើមទ្រូងហ្នឹងអ្នកទាំងអស់គ្នាក្រោយមកក្រុមប៉ូលីសហើយនិងក្រុមគ្រូពេទ្យជាអ្នកជំនាញសង្គ្រោះបន្ទាន់ក៏បានធ្វើដំណើរទៅដល់ផ្ទះគូរីដែលជាកន្លែងកើតហេតុពួកគេព្យាយាមជួយសង្គ្រោះជីវិតអេរិកតែគ្រប់យ៉ាងគឺហួសពេលអស់ទៅហើយអេរិកបានស្លាប់បាត់បង់ជីវិតនៅត្រឹមតែអាយុ39ឆ្នាំតែប៉ុណ្ណោះដោយមាន
ានសភាពសាក់សពគឺដេកស្លាប់រឹងក្រញ៉ង់ដោយដែលគូរីរៀបរាប់ប្រាប់មែនហើយអ្វីដែលក្រុមគ្រូពេទ្យបានឃើញព្រមគ្នាដែរនោះគឺនៅលើមាត់របស់សាក់សពអេរិកក៏មានហូរឈាមមករឹមរឹមតិចតិចដែរស្របពេលគ្នានោះគូរីយំសោកមកខ្លួនខ្លាំងមែនទែននិងរៀបរាប់ដំណើររឿងប្រាប់ប៉ូលីសបណ្ដាថានាងបានព្យាយាមធ្វើចលនាបេះដូងដើម្បីសង្គ្រោះអេរិកហើយតែមិនអាចជួយតាន់ពេលវេលានោះទេនៅពេលនោះនាងបានប្រាប់ទៅភ្នាក់ងារសង្គ្រោះបន្ទាន់និងប៉ូលីសដូចគ្នាថានាងបានព្យាយាមធ្វើចលនាបេះដូងឲ្យអេរិកប៉ុន្តែពិនិត្យទៅលើខ្លួនសាក់សពអេរិកត្រង់បរិវេណដាំទ្រូងគេមិនបានប្រទះឃើញថាមានការប្រើប្រាស់ដៃសង្កត់នោះទេព្រោះជាធម្មតាបើមានករណីសង្កត់ទ្រូងឈាមនៅក្នុងមាត់របស់អ្នកស្លាប់ច្បាស់ជាហៀរខ្ទាតប្រឡាក់ប្រឡុកពេញមុខឬក៏ហៀរប្រឡាក់នៅលើឥដ្ឋនៅក្នុងបន្ទប់ខ្លះខ្លះហើយតែនេះឈាមនៅក្នុងមាត់អេរិកគ្រាន់តែហូរចេញមកក្រៅបន្តិចបន្តួចតែប៉ុណ្ណោះហើយក៏គ្មានឃើញស្នាមដៃសង្កត់នៅលើដាំទ្រូងនោះដែរខាងប៉ូលីសគេនេះសាហាវគេណាគេมันអាចបំភាន់គេបានទេឯនៅលើសម្ដីបំពាក់របស់គូរីវិញគឺគ្មានស្នាមប្រឡាក់ឈាមសំបីតែមួយដំណក់បាទអញ្ចឹងប៉ូលីសមិនមែនសុកសុកទៅចាប់មើលកៅយើងទេគេគ្រាន់តែកត់ចំណាំអញ្ចឹងទៅតែផ្នែកគេគឺគេកលែកមើលលើក្រុមហីយំពេលដែលគេទៅដល់ហ្នឹងគឺគេករណីមួយមានមនុស្សស្លាប់ដើរចូលទៅគេសង្កេតតាំងពីផ្លូវចូលរហូតដល់កន្លែងហ្មងជុំវិញកន្លែងមើលខ្ទេចគេគ្មានប្រាប់ថាគេដើរមើលប៉ុន្តែគេមើលម្យ៉ាងករណីស្លាប់នៅក្នុងផ្ទះបែបនេះជនសង្ស័យទី1គឺត្រូវតែជាសមាជិកនៅក្នុងផ្ទះគឺគេចោតគ្រប់គ្នាហ្មងមិនថាកូនក្មេងឬក៏មនុស្សចាស់ទេគឺគេចោតសិនហើយបាទជាជនសង្ស័យពេលនោះប៉ូលីសក៏កាត់ការសង្ស័យជាទូទៅនៅពេលដែលឃើញស្វាមីស្លាប់បែបនេះភរិយាគួរតែទៅអង្រងខ្លួនស្វាមីឬក៏យកដៃទៅប៉ះមុខស្វាមីនឹងគួរតែមានស្នាមឈាមខ្លះមកជាប់ជាមួយប៉ុន្តែនេះបែរជាស្អាតធម្មតាខ្លួនរបស់គូរីគ្មានប្រឡាក់ប្រឡូកអ្វីទាល់តែសោះភ្លាមនោះប៉ូលីសក៏បានសាកសួរចម្លើយគូរីបន្ថែមថាមុនពេលចូលគេងតើនាងនិងស្វាមីបានធ្វើអ្វីខ្លះគូរីឆ្លើយតបនៅយប់នោះយើងនាំគ្នាញ៉ាំអាហារពេលល្ងាចបែបលក្ខណៈជប់លៀងឆ្លងតិចតួចព្រោះប្តីប្រពន្ធរបស់ពួកយើងបានស្រុះស្រួលគ្នាហើយថានឹងទិញផ្ទះដ៏ធំមួយដែលយើងស្ទាក់ស្ទើរនៅក្នុងចិត្តនៅក្នុងការទិញអស់ជាយូរយារណាស់មកហើយនៅពេលនោះពួកយើងទើបតែបានសម្រេចចិត្តថាយើងនឹងទិញយកវាមករីណូវេតលក់ពិតប្រាកដហើយទើបមានការជប់លៀងញ៉ាំអាហារជាមួយគ្នាក្រោយញ៉ាំអាហាររួចពួកយើងក៏បាននាំកូនចូលទៅគេងតាមទម្លាប់ធម្មតាតែដល់ពេលពាក់កណ្ដាលយប់ខ្ញុំក៏បានទៅគេងលួងកូនប្រុសហើយត្រឡប់មកវិញនៅម៉ោង3ទៀបភ្លឺក៏បានឃើញស្វាមីខ្លាចតែជាសាក់សពបែបនេះបាត់ទៅហើយអ្នកទាំងអស់គ្នាជឿទេថាក្រោយអេរិកស្លាប់បានមួយថ្ងៃនៅថ្ងៃទី5ខែមីនាឆ្នាំ2022គូរីបានទៅធ្វើកិច្ចសន្យាតែងផ្ទះនោះភ្លាមៗតែម្ដងពេលនោះពូលីងងឿឆ្ងល់ខ្លាំងមែនទែនហេតុអ្វីទៅហេតុអ្វីបានជាគូរីមិននៅចាត់ចែងរៀបចំពិធីបំសពស្វាមីឲ្យបានចាប់សពគ្រប់សិនទៅបែរជាប្រញាប់ប្រញាល់ទៅចុះកងត្រាតែងផ្ទះនោះទៅវិញក្រោយមកពូលីក៏បានទៅប្រាប់ដំណឹងដល់អាក្រក់ដល់ក្រុមគ្រួសារសពធ្វើឲ្យពួកគេសោកស្ដាយស្រណោះដល់អេរិកយ៉ាងខ្លាំងក្រៃលែងជ្រាបនៅក្នុងឱកាសនោះដែរពូលីក៏បានសួរទៅដល់សមាជិកគ្រួសារថាតើមានកង្វល់អ្វីទាក់ទងទៅនឹងការស្លាប់របស់អេរិកដែរឬទេព្រោះតាមតែភស្តុតាងដែលប៉ូលីសប្រមូលបានណាប៉ូលីសបានប្រាប់ទៅក្រុមគ្រួសារអេរិកថាមានករណីចម្លែកកើតឡើងជាច្រើនប្រការពេលបានឮរឿងប៉ូលីសប្រាប់ដូច្នេះហើយខេតទីដែលជាប្អូនស្រីបង្កើតនាងមានអារម្មណ៍ចម្លែកយ៉ាងខ្លាំងមិននឹកស្មានថាបងប្រុសរបស់នាងត្រូវស្លាប់យ៉ាងលឿនហើយនឹងងាយបែបនេះសោះទាំងដែលអេរិកមានសុខភាពល្អខ្លាំងមែនទែននៅពេលដែលស្ដាប់ដល់ចំណុចដែលប៉ូលីសប្រាប់ថាយប់កើតហេតុគូរីគឺជាបងថ្លៃស្រីបានប្រាប់ថាមានការជប់លៀងឆ្លងតែងផ្ទះមួយកន្លែងរំពេចនោះគិតទីរត់តែផ្លៃក្នុងចិត្តថាតាមដែលនាងចាំបានបងប្រុសរបស់នាងមិនទាន់មានការយល់ព្រមតែងផ្ទះនោះនៅឡើយទេហេតុអីបានជាគូរីនិយាយអញ្ចឹងនៅពេលនោះប៉ូលីសក៏បានបញ្ជាក់ទៀតថាតើអ្នកនៅមិនទាន់បានដឹងទេឬថានៅពេលនេះគូរីកំពុងតែចរចាចុះកងត្រាតែងផ្ទះមួយខ្នងនោះហើយគ្រាន់តែលឺភ្លាមធ្វើឲ្យសមាជិកក្រុមគ្រួសាររបស់អេរិកសម្ដែងការខឹងច្រឡោតយ៉ាងខ្លាំងហេតុអ្វីបានជាស្វាមីរបស់ខ្លួនទើបតែស្លាប់បែរទៅជាបញ្ញាបញ្ញាប្រខំតែងផ្ទះនោះមកធ្វើអីវាគឺជារឿងដែលចម្លែកខ្លាំងបំផុតគ្មានអ្នកគេធ្វើនោះទេប៉ូលីសបានបង្ហាញដែរថាការផ្ដោតចម្លើយរបស់គូរីពិតជាមានភាពមិនប្រក្រតី
្រើនចំណុចដែលធ្វើឲ្យប៉ូលីសត្រូវតែមកសាកសួរខិតធីបន្ថែមថាតើប្តីប្រពន្ធមួយគូនេះធ្លាប់មានរឿងឆ្លោះទាស់តែងខ្លាំងរហូតដល់ថ្នាក់អាចសម្លាប់បំបិតមាត់គ្នាដែរឬទេខិតធីក៏ឆ្លើយថាបងប្រុសខ្ញុំគឺជាមនុស្សទន់ភ្លន់ណាស់ពេលមានរឿងពិបាកចិត្តដោះស្រាយមិនចេញម្ដងៗគាត់តែងតែមកពិភាក្សាជាមួយនឹងខ្ញុំជានិច្ចគាត់មិនដែលប្រាប្រាស់អំពើហិង្សាទៅលើភរិយារបស់គាត់នោះឡើយជាក់ស្ដែងមុនស្លាប់គាត់ធ្លាប់បានមកប្រាប់ខ្ញុំថាបងនឹងផ្ទេរទ្រព្យសម្បត្តិគ្រប់យ៉ាងមកដាក់ឈ្មោះរបស់ប្អូនស្រីវិញព្រោះប្រសិនបើបងកើតអ្វីទៅគូរីនឹងមិនទទួលបានគេមរតកអ្វីទាំងអស់វ៉ាវពេលនោះឮដូច្នេះហើយគិតទីក៏សួរថាមានរឿងអ្វីបងប្រុសហើយអ្វីបានជាត្រូវផ្ទេរទ្រព្យសម្បត្តិបងឯងមកឲ្យខ្ញុំទៅវិញមិនត្រូវជាខ្ញុំជាអ្នកមើលថែទាំចំនួនបងស្រីទៅវិញពេលនោះអេរិកក៏ឆ្លើយថាគូរីចាប់ដើមលួចដកលុយចេញពីគណនីធនាគាររបស់បងហើយនាងបានយកទៅចាប់ដើមធ្វើមុខចំនួនថ្មីដោយមិនបានប្រាប់បងសំបីតែមួយម៉ាត់តាំងពីឆ្នាំ2016មកម្លេះហើយនឹងបានដកលុយអស់ជាច្រើនទៀតដោយនាងគិតថាបងប្រហែលជាមិនដឹងតែការពិតបងដឹងគ្រប់រឿងពេលនោះបងបានហៅគូរីមកសួរហើយនាងបានសារភាពកំហុសនិងសុំទោសបងថាឈប់ធ្វើបែបនោះទៀតហើយតែចុងក្រោយនាងនៅតែលួចកັບកេងលុយរបស់បងតិចតួចរហូតមកគិតទីបានប្រាប់បន្តទៀតថាបងប៉ូលីសជឿទេថាបងអេរិចចាប់ផ្ដើមមិនទុកចិត្តប្រពន្ធគាត់យូរមកហើយដោយគាត់បានបដូរឈ្មោះអ្នកទទួលលុយនៅក្នុងសេវាធានារ៉ាប់រងពីឈ្មោះរបស់បងគូរីជាភរិយានឹងទៅជាឈ្មោះមិត្តសម្លាញ់ខូឌីរ៉ៃដែលគ្រាន់តែជាអ្នកបើកក្រុមហ៊ុនជាមួយគ្នាទៅវិញឃើញទេគាត់ຕົកចិត្តមិត្តភ័ក្ដិរួមអាជីពរបស់គាត់ច្រើនជាងប្រពន្ធរបស់គាត់ទៅទៀតគិតទីបន្តទៀតថាមូលហេតុដែលបងអេរិចគាត់រើសយកការដាក់ឈ្មោះខូឌីទៅលើសេវាធានារ៉ាប់រងព្រោះគាត់គិតថាបើថ្ងៃណាមួយគាត់ស្លាប់ទៅធុរកិច្ចនៅក្នុងក្រុមហ៊ុននេះនឹងនៅតែដំណើរការបានយ៉ាងរលូនដោយខូឌីនឹងមិនពិបាកត្រូវលក់ភាគហ៊ុនទៅឲ្យអ្នកផ្សេងនោះដែរមានន័យថាទោះបីជាអនាគតទៅគ្មានវត្តមានរបស់គាត់នៅមើលការខុសត្រូវក្រុមហ៊ុននេះក៏នៅតែជាមុខជំនួយរបស់តករជ រិទ្ធិនជារៀងរហូតការលើកឡើងរបស់អេរិកនៅពេលនោះហាក់ដូចជាសញ្ញាប្រាប់ឲ្យគាត់ដឹងស្រាប់ទៅហើយថាជីវិតរបស់គាត់នឹងមិនឋិតថេរបានយូរអង្វែងនោះឡើយទើបផ្ដែផ្ដាំប្អូនស្រីឲ្យជួយមើលថែទាំទ្រព្យសម្បត្តិចំនួនខ្លួនដូចនេះមានពាក្យមួយឃ្លាដែលអេរិកធ្វើឲ្យខិតធីចាំមិនភ្លេចនោះឡើយនៅថ្ងៃនោះគាត់បាននិយាយថា I can die anytime soon I don't know បងអាចស្លាប់នៅពេលណាមួយឆាប់ៗនេះបងមិនដឹងទេវ៉ាវគាត់អាចធ្វើអីម្យ៉ាងបាននៅពេលនោះហេតុអីមិនគាត់អត់ធ្វើណាគាត់អាចនិយាយបែបហ្នឹងបានន័យថាគាត់ដឹងហើយថាប្រពន្ធគាត់អាចសម្លាប់គាត់បានគ្រប់ពេលមនុស្សម្នាក់ដែលដឹងថាមនុស្សម្នាក់ទៀតអាចសម្លាប់ខ្លួនបានណាតើហេតុអីមិនគាត់អត់ធ្វើអីម្យ៉ាងនៅពេលនោះខ្ញុំគិតថាគាត់ប្រហែលជាអត់ដឹកស្មានថាអាចសម្លាប់បាននេះមិនទៅគ្រាន់តែនិយាយថាគ្រាន់ការពារអញ្ចឹងថាយើងអត់ដឹងថាស្លាប់ពេលណាឯងបើពាក្យខ្មែរយើងមិនដឹងថាស្លាប់ពេលណាអញ្ចឹងបើសិនជាបងមានអីកើតឡើងឬក៏អីក៏អាចຕົកអាហ្នឹងទៅអញ្ចឹងម្យ៉ាងគិតថាប្រហែលជាប្រពន្ធរបស់ខ្លួនមិនដល់ថ្នាក់ហ្នឹងទេគ្រាន់តែកឹបកេងច្រើនអីអញ្ចឹងតែគាត់មិនដឹងស្មានថាដល់ថ្នាក់ស្លាប់គាត់អីអញ្ចឹងចំណែកឯពេលនោះវិញគូរីបានដឹងថាមានការផ្លាស់ប្ដូរឈ្មោះអ្នកទទួលលុយនៅក្នុងសេវាធានារ៉ាប់រងចំនួននាងនេះមិនសុខចិត្តទេនាងបានទៅយក laptop របស់អេរិកហើយចុចចូលទៅប្ដូរឈ្មោះនៅលើធានារ៉ាប់រងរបស់អេរិកនឹងមកដាក់ឈ្មោះខ្លួនវិញត្រង់នេះមានការសង្ស័យច្រើនដែរហេតុអ្វីបានជាប្រព័ន្ធក្រុមហ៊ុនធានារ៉ាប់រងអីក៏ងាយស្រួលចូលទៅកែឈ្មោះខ្លាំងម្ល៉េះតែនៅក្នុងករណីនេះមានគេសន្និដ្ឋានបានថាប្រហែលជាគូរីបានដឹងទិន្នន័យផ្ទាល់ខ្លួនរបស់ស្វាមីទាំងអស់ទើបធ្វើឲ្យនាងអាចចូលទៅកែបានពោលធម្មតាមុននឹងកែគេសួរពី keyword សួរពីតន្តន័យសម្ងាត់សម្ងាត់មួយចំនួនហើយត្រូវអត់ពេលខ្លះគ្រាន់តែដូរ password Facebook អីធម្មតាមិនគេនៅសួរអា password យើងមកតង់ហើយអាមានស្អីគេហៅអីសំណួរ question ពិសេសមកតង់អីទៀតហ្នឹងហើយតែស្របគ្នានោះក៏មាន email មួយបានលូត alert ទៅ Eric ថាមានមនុស្សកំពុងតែចូលទៅកែប្រែឯកសាររបស់អ្នកហើយពេលនោះ Eric ក៏ប្រកាសក្នុងចិត្តថាមនុស្សម្នាក់នោះគឺប្រកាសជាគូរីភរិយារបស់ខ្លួននឹងឯងភ្លាមនោះ Eric ក៏បានលាក់ការសម្ងាត់ហើយក៏លួចចូលទៅកែមកតង់ទៀតមកដាក់ឈ្មោះដើមវិញមិនឲ្យគូរីដឹងនោះឡើយព្រោះគូរីមិនជាម្ចាស់ account អញ្ចឹងទោះបីជាមានអ្នកចូលទៅកែក៏អត់មានដឹងពី notification ដែរចាប់តាំងពីពេលនោះមក Eric បានដឹងរត់តែច្បាស់នៅក្នុងចិត្តថាគូរីរៀបការជាមួយគាត់គឺច្បាស់ជាសម្លឹងមើលឃើញផលប្រយោជន៍អ្វីម្យ៉ាងជាក់ជាពុំខានឡើយការពិតទៅអេរិកបានធ្វើសេវាធានារ៉ាប់រង4ច្បាប់សម្រាប់គាត់បើគិតជាលុយគឺចំនួនច្រើនមហាសាលមែនទែនប៉ុន្តែគូរីនៅមិនសុខចិត្តនឹងបានលួចទៅធ្វើធានារ៉ាប់រង2បន្ថែមទៀតសរុបទៅឡើងទៅដល់6ច្បាប់ឯណោះដោយលួចលាក់មិនឲ្យស្វាមីដឹងនោះឡើយហើយ2ច្បាប់ធ្វើក្រោយនេះគូរីគិតថាអេរិកមិនដឹងនោះទេតែការពិតទៅអេរិកបានដឹងគ្រ
្រប់រឿងតាមរយៈខ្សែបណ្ដាញរបស់គាត់ព្រោះគាត់ជាអ្នកធ្វើធុរកិច្ចយូរមកហើយមិនពិបាកទេនៅក្នុងការដឹងរឿងអញ្ចឹងពេលដឹងថាប្រពន្ធធ្វើរឿងបែបនេះហើយអេរិកមិនសប្បាយចិត្តសោះរហូតធ្វើឲ្យគាត់ត្រូវទៅប្រឹក្សារឿងពិបាកចិត្តជាមួយនឹងប្អូនស្រីហើយនឹងក្រុមគ្រួសារជាញឹកញាប់ទៀតផងក្រោយនឹងគាត់គឺជាអ្នករោស៊ីខ្នាតធំមួយរូបហេតុអីបានគាត់កៀងគំនិតចាត់ចែងកន្លែងនឹងអត់ចេញណោះយើងឆ្ងល់មែនទែនដោយសារក្តីស្រឡាញ់ខ្លាំងពេកដោយសារតែគិតទៅដល់កូនឬក៏មិនពេលខ្លះមនុស្សខ្លាំងប៉ុន្តែមកកៀងអារឿងដោះស្រាយស្វាមីភរិយាខ្លួនឯងហ្នឹងពេលខ្លះហើយយើងគិតថាមួយទៀតពេលខ្លះបើយើងនិយាយធွာនិយាយបននិយាយកម្មវាដល់ពេលរបស់គាត់ហ្មងធ្វើឲ្យវាស្តាក់សពកុំបែបយ៉ាងរបស់ដែរបើយើងមើលពីលើទៅវាសមតែមាន solution ដែលល្អអត់មានប្រាកដសោះប៉ុន្តែចង់និយាយគាត់ឆ្លាតមនុស្សគាត់ឆ្លាតហើយមនុស្សគាត់មានខ្សែអាយៈមនុស្សគាត់រហូតលួយមហាសាលមិនមែនមនុស្សធម្មតានេះរស់ស៊ីធម្មតាណាហើយមកកៀងអីធ្វើមកកពេចអញ្ចឹងវាជារឿងមួយដែលគួរឲ្យឆ្ងល់ដែរហើយមើលទៅសភាពខាងក្រៅប្តីប្រពន្ធមួយគូនេះហាក់បីដូចជាមានភាពផ្អែមល្ហែមជាមួយនឹងគ្នាណាស់តែការប៉ັດផ្ទៃក្នុងគឺមានចំនួននឹងរឿងមិនយល់ចិត្តគ្នាជាច្រើនព្រមទាំងមានរឿងចម្លែកចម្លែកកើតឡើងជាច្រើនផងដែរក្រុមគ្រួសាររបស់អេរិកបានប្រាប់ប៉ូលីសក្រោយពេលដែលគាត់បាត់បង់ជីវិតថាអេរិកធ្លាប់ត្រូវបានគេដាក់ថ្នាំហើយម្នាក់នោះគឺគ្មានអ្នកណាឆ្ងាយដែរគួរតែជាប្រពន្ធរបស់គាត់នឹងឯងខិតទីបាននិយាយរៀបរាប់ថាប្រមាណជាង3ឆ្នាំមុនណាពេលបងអេរិកហើយនឹងគូរីបានធ្វើដំណើរទៅលេងប្រទេសក្រិកលីពាក់កណ្ដាលយប់ស្រាប់តែអេរិកបានខលទូរស័ព្ទទៅរកនាងដោយអាការៈភ័យស្លន់ស្លោហើយប្រាប់ថាគាត់ត្រូវបានគូរីដាក់ថ្នាំព្រោះពេលនោះគូរីបានយកទឹកផ្លែឈើមកឲ្យផឹកប៉ុន្តែបន្ទាប់ពីផឹករួចគាត់ក្អួតយ៉ាងខ្លាំងរហូតដល់សន្លប់បាត់ស្មារតីទម្រាំដឹងខ្លួនវិញគឺនៅពេលព្រឹកស្ដាប់រួចហើយអ្នកទាំងអស់គ្នាប្រកាសជាបានដឹងខ្លះខ្លះហើយថារឿងក្តីនេះពិតជាមានតាក់ទងទៅនឹងគូរីដែលជាភរិយារបស់អេរិកមែនត្រឡប់ថយក្រោយបន្តិចវិញអ្នកទាំងអស់គ្នាបន្ទាប់ពីគូស្វាមីភរិយាមួយគូនេះរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាពួកគេទាំងពីរក៏បានទៅចុះអេតាស៊ីវិលដោយយើងបានដឹងហើយថាជាទូទៅប្រសិនបើមានការលែងលះគ្នាអេតាស៊ីវិលអាចប្រើប្រាស់ដើម្បីអាចឲ្យភាគីទាំងសងខាងបែងចែកគេមរតករៀបការជាមួយគ្នាឲ្យស្មើគ្នាស្របតាមផ្លូវច្បាប់បានប៉ុន្តែប្រសិនបើមានករណីភាគីណាម្នាក់ត្រូវស្លាប់ទ្រព្យសម្បត្តិទាំងអស់នោះត្រូវធ្លាក់ទៅភាគីម្ខាងទៀតស្វាមីឬក៏ភរិយាដែលនៅរស់ដោយមិនគិតទៅលើអេតាស៊ីវិលទៀតទេដើម្បីចិញ្ចឹមកូនចៅទៅថ្ងៃអនាគតដូច្នេះអេតាស៊ីវិលគ្មានប្រសិទ្ធភាពឡើយនៅពេលដែលអេរិកស្លាប់ព្រោះទ្រព្យសម្បត្តិទាំងអស់នឹងត្រូវបានទៅគូរីដោយស្វ័យប្រវត្តិសរុបមកវិញនេះអាចជាម៉ូទីវដែលជំរុញឲ្យគូរីហ៊ានដាច់ចិត្តលើកដៃសម្លាប់ស្វាមីរបស់ខ្លួនប៉ុន្តែគេអត់ទាន់ចាប់ប្រកាន់នាងដោយគ្មានភស្តុតាងបែបនេះនោះទេហើយគ្មានប្រយោជន៍នោះទេមានតែរងចាំប៉ូលីសស្វែងរកការពិតប្រសើរជាងឥឡូវយើងងាកទៅមើលការធ្វើកោសលវិច័យទៅលើសាកសពរបស់អេរិកវិញម្ដងថាតើប៉ូលីសបានរកឃើញអ្វីខ្លះក្រោយពីនៅសាកសពប៉ូលីសបានរកឃើញថាការស្លាប់របស់អេរិកគឺបណ្ដាលមកពីការប្រើប្រាស់ថ្នាំលើសកម្រិតព្រោះគេបានពិនិត្យឃើញសារធាតុ fentanyl ជាច្រើននៅក្នុងសរសៃឈាមរបស់អេរិកដែលវាលើសពីតម្រូវការដែលរាងកាយទទួលយកបានបានថា overdose ប្រើប្រាស់លើស dose fentanyl គឺជាថ្នាំបំបត្តិការឈឺចាប់ប្រភេទថ្នាំ morphine ណាដូចថ្នាំញៀនអញ្ចឹងអ្នកទាំងអស់គ្នាប៉ុន្តែប្រសិទ្ធភាពវាគុណនឹងថ្នាំ morphine 4-5 ដងខ្លាំងជាងថ្នាំ morphine តាមការសន្និដ្ឋានប៉ូលីសបានឲ្យដឹងថាអេរិកទំនងជាបានផឹកសារធាតុនេះចូលទៅក្នុងខ្លួនតាមរយៈមាត់ព្រោះតាមការវិភាគពិនិត្យទៅលើរាងកាយមិនមានស្នាមចាក់នោះឡើយក្រោយមកប៉ូលីសក៏បានទៅសាកសួរក្រុមគ្រួសារថាតើអេរិកគឺជាមនុស្សញៀនថ្នាំដែរឬទេអញ្ចឹងគេសង្ស័យថាវតគាត់លេបថ្នាំ overdose ដឹងគាត់លេងថ្នាំញៀនអញ្ចឹងឬក៏គាត់មានជំងឺប្រចាំកាយដែលត្រូវការប្រើប្រាស់ថ្នាំជាប្រចាំដែរឬទេដូច្នេះតើអេរិកគេត្រូវប្រើដើម្បីព្យាបាលជំងឺខ្លួនដែរឬទេនៅពេលនោះគ្រូសាស្ត្រក៏បានឆ្លើយថាគ្មានទេអេរិកគ្មានជំងឺប្រចាំកាយទេគាត់មិនមែនជាមនុស្សញៀនថ្នាំនោះដែរសារធាតុទាំងអស់នេះมันអាចមកស្ថិតនៅក្នុងសរសៃឈាមរបស់អេរិកបានដាច់ខាតតើវាអាចមិនស្ថិតនៅក្នុងខ្លួនរបស់អេរិកបានដោយរបៀបណាបងប្អូនសូមនិយាយបន្តថាសារធាតុ fentanyl នេះគឺជាសារធាតុគេត្រូវប្រើប្រាស់នៅក្នុងថ្នាំបំបត្តិការឈឺចាប់កម្រិតទី2ប្រសិនបើត្រូវបានចាក់បញ្ចូលទៅក្នុងរាងកាយវានឹងធ្វើឲ្យមានការដកដង្ហើមយឺតជាងមុនយ៉ាងខ្លាំងអុកស៊ីហ្សែននៅក្នុងខ្លួនក៏មិនគ្រប់គ្រាន់ខួរក្បាលនឹងចុះខ្សោយកម្លាំងនៅក្នុងរាងកាយនឹងថយចុះហើយលែងទទួលការឆ្លើយតបចុងក្រោយគឺស្លាប់តែម្ដងគូបញ្ជាក់ផងដែរថានៅពេលនោះលទ្ធផលកោសលវិច័យបានបញ្ជាក់ថាក្នុងខ្លួនអេរិកមានផ្ទុកសារធាតុ fentanyl លើសកម្រិតដល់ទៅ5ដងដែលជាហេតុធ្វើឲ្យគាត់បាត់បង់ជីវិតដូច្នេះយោងតាមប្រវត្តិស្អាតស្អំរបស់អេរិកដែលមានសុខភាពរឹងមាំល្អនិងមិនធ្លាប់ប្រើប្រាស់ថ្នាំកន្លងមកប៉ូលីសក៏សន្និដ្ឋានសារជាថ្មីថាអ្នកស្លាប់អាចត្រូវមនុស្សនៅក្បែរខ្លួនដូចជាភរិយារបស់គាត់ជាដើមដាក់ថ្នាំដើម្បីសម្លាប់ក្រោយមកប៉ូលីសក៏បានព្យាយាមស៊ើបអង្កេតរកភស្តុតាងកាន់តែខ្លាំងជាងមុនដើម្បីស្វែងរកមុខឃាតករពិតប្រាកដឲ្យបានលឿនបំ
ផុតនិយាយពីគូរីវិញនៅពេលដែលនាងមានអារម្មណ៍ថាខ្លួនដូចជាត្រូវធ្លាក់ខ្លាយទៅជាជនសង្ស័យនៅក្នុងរឿងក្តីនេះនាងក៏បានសម្រេចចិត្តទៅសរសេរសៀវភៅរឿងមួយក្បាលដែលហាក់ដូចជាមានគោលបំណងបង្ហាញពីភាពស្អាតស្អំរបស់ខ្លួននិងការពីខ្លួនដូចនោះដែរដោយសៀវភៅនោះបានដាក់ចំណងជើងថា Are you with me ឬក៏បកជាភាសាខ្មែរតើអ្នកនៅរស់នៅជាមួយខ្ញុំដែរឬទេសៀវភៅ Are you with me ត្រូវបានដាក់បង្ហាញជាផ្លូវការនៅថ្ងៃទី7ខែមីនាឆ្នាំ2023ឆ្នាំមុនតែប៉ុណ្ណោះនៅក្នុងសៀវភៅនេះនាងបានសរសេរតាក់ទងទៅនឹងក្មេងប្រុសម្នាក់ដែលត្រូវបានឪពុកស្លាប់ចោលហើយក្រោយពេលស្លាប់ឪពុកគេនឹងរស់នៅទីណាឬក៏នៅវល់វល់ជាមួយកូនកូននៅឡើយមិនតែប៉ុណ្ណោះគូរីបានសរសេរផ្ដោតទៅលើការលើកទឹកចិត្តក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់អ្នកអាននិងណែនាំឲ្យចាក់ឆ្ងាយពីសក្តីឈឺចាប់ក្រោយពេលក្មេងៗបានបាត់បង់មនុស្សជាទីស្រឡាញ់ទៅដូចជាឪពុកម្ដាយជាដើមសៀវភៅនេះក៏បានបង្រៀនថាការពិតទៅមនុស្សដែលយើងស្រឡាញ់ចាក់ចេញទៅតែរាងកាយទេតែចិត្តវិញ្ញាណនិងក្តីស្រឡាញ់របស់ពួកគេនៅតែរស័តអណ្ដែតស្ថិតនៅក្នុងផ្ទះរបស់ពួកគេឬក៏នៅជាមួយនឹងកូនកូនរបស់ពួកគេជានិច្ចក្រន់តែគូរីបញ្ចេញសិភៅនោះភ្លាមធ្វើឲ្យមហាជននិងក្មេងៗមួយចំនួនចាប់អារម្មណ៍យ៉ាងខ្លាំងហើយទិញយកមកអានព្រោះពួកគេមួយចំនួនធំក៏មានរឿងសោកសៅដែលឪពុកម្ដាយបានស្លាប់ចោលដូច្នេះពេលដែលអានសិភៅនោះបានធ្វើឲ្យពួកគេទទួលបាននូវពាក្យណែនាំនិងកម្លាំងចិត្តដ៏ខ្លាំងទៀតផងញាក់សាហាវញាក់សាហាវនៅពេលនោះគូរីក៏បានយកសៀវភៅរបស់ខ្លួនទៅប្រម៉ូតនៅក្នុងកម្មវិធីវិទ្យុនិងតាមប៉ុស្តិ៍ទូរទស្សន៍នានាដោយមានពេលមួយនាងក៏បានផ្សាយនៅក្នុងកម្មវិធីមួយដែលមានឈ្មោះថា Good Thing Utah ដែលជាកម្មវិធីជជែកកម្សាន្តនិយាយអំពីក្រុមមនុស្សនៅក្នុងរដ្ឋ Utah ដែលជាក្រុមមនុស្សចូលចិត្តធ្វើធុរកិច្ចនិងបុគ្គលជោគជ័យជាដើមអាចនិយាយបានថានៅពេលនោះគូរីទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីអ្នកទស្សនាព្រោះសៀវភៅរបស់ក្មេងៗភាគច្រើនគឺនិយាយតែពីការកម្សាន្តខ្លីៗឬចំណេះដឹងបង្រៀនឲ្យពុកម្ដាយពីវិធីសាស្ត្រចិញ្ចឹមកូនផ្ទុយពីសៀវភៅរបស់គូរីបែរជាមានអត្ថន័យផ្ដោតទៅលើការបង្រៀនឲ្យក្មេងៗចេះទទួលយកនូវការពិតនៅពេលដែលបាត់បង់មនុស្សជាទីស្រឡាញ់ទៅវិញដូចជាពេលដែលនាងទៅនិយាយនៅក្នុងកម្មវិធីនោះថាមូលហេតុដែលនាងសរសេរសៀវភៅនេះឡើងព្រោះកាលពីឆ្នាំមុនស្វាមីនាងទើបតែស្លាប់ចោលកូនប្រុសទាំង3ពេលនោះក្មេងៗយំស្ទើរតែរយប់ព្រោះទទួលនូវការស្លាប់របស់ឪពុកគេសឹងតែមិនបាននេះក៏ជាមូលហេតុដ៏ធំដែលធ្វើឲ្យគូរីសម្រេចចិត្តសរសេរសៀវភៅនេះឡើងដើម្បីទុកជាការផ្ទេរបទពិសោធន៍ដែលខ្លួនបានជួបទៅដល់អាណាព្យាបាលឬក៏ក្មេងៗដែលកំពុងតែជួបប្រទះរឿងដូចនាងពេលនោះពិធីការនីទាំងពីរក៏បានអង្គុយសម្ភាសគូរីពិតជាស្លងអារម្មណ៍ទៅតាមសាច់រឿងរបស់គូរីខ្លាំងមែនទែនរហូតដល់សម្រក់ទឹកភ្នែកអាណិតដល់គូរីជាពន់ពេកចំណែកឯទស្សនិកជនដែលបានទស្សនាវិញក៏អាណិតអាសូរទៅដល់គូរីយ៉ាងខ្លាំងចំពោះហេតុការណ៍ដែលនាងបានជួបហើយក៏បាននាំគ្នាទៅទិញសៀវភៅនោះយកមកអានអស់ជាច្រើនរយក្បាលទៀតផងនៅកំឡុងពេលដែលធ្វើការប្រម៉ូសសៀវភៅនោះគូរីក៏មិនភ្លេចផុសរំលឹកអនុស្សាវរីយ៍ល្អៗជាមួយនឹងស្វាមីរបស់ខ្លួនដើម្បីឲ្យអ្នកតាមដានដឹងថានាងនៅតែនឹករលឹកដល់អេរិកដែលជាស្វាមីបើទោះបីជាឃ្លាតឆ្ងាយគ្នាគ្មានថ្ងៃត្រឡប់ក៏ដោយប៉ុន្តែអ្វីដែលនាងនឹកស្មានមិនដល់នោះគឺថានាងភ្លេចខ្លួនហើយថាប៉ូលីសកំពុងតែតាមស៊ើបអង្កេតរឿងក្តីនេះពីនាងដែរដើម្បីរកមុខឃាតករពីក្រោយការស្លាប់របស់អេរិកក្រោយមកបន្ទាប់ពីបញ្ចប់កម្មវិធី Good Thing Utah ក៏មានអ៊ីមែលអនាមិកមួយបានផ្ញើចូលទៅក្នុងកម្មវិធីតែម្ដងដោយសរសេរថាអ្នកឯងដឹងទេអ្នកដែលមកនិយាយនៅក្នុងកម្មវិធីថ្ងៃនេះគឺជាឃាតករសម្លាប់ស្វាមីរបស់ខ្លួនឯងសក្កិតទៅមើលថានៅពេលនេះមាននាងតែម្នាក់តែប៉ុណ្ណោះដែលជាជនសង្ស័យនៅក្នុងក្តីឃាតកម្មមួយនេះក្រោយមករឿងនេះក៏បានបែកធ្លាយចេញទៅក្រៅតែម្ដងធ្វើឲ្យមហាជនមួយចំនួនដាក់ការសង្ស័យយ៉ាងខ្លាំងឬមួយគូរីគឺជាអ្នកសម្លាប់ស្វាមីរបស់ខ្លួនប៉ុតមែនរីឯអ្នកខ្លះទៀតក៏មិនជឿដែរថានេះគឺជាស្នាដៃរបស់គូរីថែមទាំងបានសម្ដែងក្តីអាណិតអាសូរនិងការពៀថាមិនគួរសោះដែលគូរីមកជួបរឿងអាក្រក់បែបនេះពោលគឺស្វាមីស្លាប់ចោលហើយត្រូវបានសង្គមមកចាប់ប្រកាន់ថានាងគឺជាឃាតករសម្រាប់ស្វាមីរបស់ខ្លួនទៅទៀតពិតជាគួរឲ្យអាណិតមែនងាកមកមើលខាងប៉ូលីសស៊ើបអង្កេតក្តីដើម្បីស្វែងរកយុត្តិធម៌ឯណេះវិញពេលនោះក្រុមប៉ូលីសក៏បានប្រើប្រាស់បច្ចេកវិទ្យានៅតាមអ៊ីនធឺណិតស្វែងរកថាតើអាខោរបស់ជនសង្ស័យឬក៏គូរីនឹងបានរកអ្វីខ្លះបានលេងអីខ្លះឆែករកមើលអីខ្លះនៅតាមបណ្ដាញសង្គមប៉ូលីសក៏បានចូលទៅមើលទិន្នន័យផ្ទាល់ខ្លួនរបស់គូរីនៅលើកម្មវិធី Pinterest ដើម្បីចង់ដឹងថាតើនាងបានចុចពេញចិត្តទៅលើរូបណាខ្លះហើយអ្វីដែលប៉ូលីសបានរកឃើញគឺកាំងតែម្ដងរយៈពេល6ខែមុនពេលដែលអរិចស្លាប់គូរីបាន
ជិចពេញចិត្តទៅលើរូបឈុតកូនក្រមុំជាច្រើនដែលសុទ្ធតែជាឈុតបែបសិចស៊ីសិចស៊ីទៀតផងត្រង់នេះប៉ូលីសចម្លែកចិត្តខ្លាំងមែនទែនព្រោះពួកគេទាំងពីរនាក់បានរៀបការរួចទៅហើយហើយមានកូនប្រុសដល់ទៅ3នាក់ឬក៏នាងមានកម្រងចង់រៀបការជាមួយអេរិកសាជាថ្មីឬមួយក៏នាងមានកម្រងចង់រៀបការថ្មីជាមួយនឹងបុរសណាម្នាក់ផ្សេងទៀតបន្ទាប់មកទៀតប៉ូលីសក៏បានទៅទាញទិន្នន័យពី Google ថាតើ account របស់ Kouri នឹងធ្លាប់បានស្វែងរកអ្វីខ្លះពេលនោះប៉ូលីសក៏បានជួប history នៃការឆែករបស់ Kouri ច្រើនខ្លាំងមែនទែនគឺប៉ូលីសកៀងគ្រប់គ្នាតែម្ដងទី1នាងបានស្វែងរកថាតើត្រូវប្រើប្រាស់សារធាតុ fentanyl ច្រើនប៉ុណ្ណាដើម្បីសម្លាប់មនុស្សបានទី2តើភរិយានឹងត្រូវទទួលបានប្រាក់ធានារ៉ាប់រងដែរឬទេប្រសិនបើស្វាមីត្រូវបានស្លាប់ដោយសារការប្រើប្រាស់ថ្នាំលើសកម្រិតទី3ប៉ូលីសអាចបង្ខំឲ្យមនុស្សចូលប្រើប្រាស់ឧបករណ៍ចាប់ពាក្យកំហុសបានដែរឬទេបានន័យថាគាត់អាចបដិសេធបានទេបើសិនជាប៉ូលីសឲ្យគាត់ប្រើប្រាស់ឧបករណ៍ចាប់ពាក្យខុសចាប់ពាក្យកុហកនឹងហើយចាប់ពាក្យកុហកទី4មានវិធីលុបតិន្នន័យឬក៏រូបភាពចេញពីទូរស័ព្ទ iPhone បានជារៀងរហូតដែរឬទេទី5នៅប្រទេសអាមេរិកមានគុកណាដែលទំនើបទាន់សម័យសម្រាប់ដាក់ទោសអ្នកដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភដែរឬទេសួររកគុកអ្នកមានទៅទៀតជីប៉ែនេះគាត់ប្រេគាត់ធรียมហើយអស់ហើយគាត់ទួតាំងពីធ្វើម៉េចធ្វើឲ្យម្នាក់ស្លាប់ហើយធ្វើម៉េចចាត់ចែងអាហ្នឹងអស់កញ្ញាខួរតាំងបបាត់ផោះតាំងបបាត់ផោះតាំងអត់បានចុងក្រោយគឺហើលុយចូលដេកគុកឲ្យស្រួលទៀតអូ my god គាត់គិតអីណោះ wow ហើយបើគាត់នៅដេកក្រៅមួយប្តីរបស់គាត់មានលុយមកកណោហ្នឹងគាត់មិននៅឆ្ងល់ដែរគាត់ចង់បានលុយទៅណាប្តីមហាសេដ្ឋីឃើញថាមួយពាក្យនៃការស្វែងរករបស់ Kouri នៅលើបណ្ដាញសង្គមពីមួយសំណួរទៅមួយសំណួរតែខ្លួនប៉ូលីសហ្នឹងក៏កៀងដែរមើលមុខគ្នាគ្រប់គ្នាតែម្ដងទៅវិញទៅមកថាហេតុអីកាលពីនេះប៉ូលីសក៏បានរកឃើញថានៅក្នុងទូរស័ព្ទដៃរបស់ Kouri នៅយុគកាលហេតុនាងបានប្រើប្រាស់នៅឡើយទេដោយចុចចូលទៅលុបតិន្នន័យឆាតមួយចំនួនតំណងជាឆាតសំខាន់ចោលមិនដឹងជាឆាតជាមួយនរណាគេទេខុសប្លែកពីចម្លើយដែលនាងបានប្រាប់ប៉ូលីសថានៅយប់នោះនាងបានដាក់ទូរស័ព្ទសាក់ថ្មចោលនៅលើក្បាលក្រែហើយនាងក៏ចេញទៅគេងជាមួយនឹងកូនអញ្ចឹងណាមិនបងអង្គប៉ូលីសក៏បានប្រើប្រាស់បច្ចេកវិទ្យាចូលទៅទាញឆាតចាស់ដែលនាងបានលុបចោលទៀតហើយក៏បានឃើញថាតាមពិតឆាតនោះគឺជាឆាតដែលតាក់ទងជាមួយនឹងការជួញដូរថ្នាំពុលអវ័យម្យ៉ាងជាមួយនឹងបុរសម្នាក់ដែលបានដាក់ឈ្មោះតំណាងនៅក្នុងឆាតនោះឈ្មោះថា CL នៅក្នុងឆាតនោះគូរីបានតាក់ទងទិញថ្នាំញៀនពី CL ដោយប្រាប់ថានាងត្រូវការយកមកបំបត្តិការឈឺចាប់ក្រោយមកពួកគេទាំងពីរនាក់ក៏បានណាត់គ្នាជួបនៅកន្លែងមួយដើម្បីទិញលក់ថ្នាំជាក់ស្ដែងថ្នាំដែលគូរីទិញនោះគឺជាប្រភេទថ្នាំបំបត្តិការឈឺចាប់ដែលមានឈ្មោះថា Hydrocodone ដែលមានប្រសិទ្ធភាពអាចធ្វើឲ្យយើងដកដង្ហើមយឺតទៅដូចគ្នាកន្លងទៅ2សប្តាហ៍គូរីក៏បានឆាតទៅ CL ម្ដងទៀតហើយនឹងបានសួររកប្រភេទថ្នាំដែលខ្លាំងជាងនេះព្រោះឯថ្នាំមុននឹងអត់អាចធ្វើឲ្យគាត់នឹងបាត់ការឈឺចាប់បានទេពេលនោះលោក CL នឹងក៏បានលក់ថ្នាំ fentanyl ឲ្យទៅគូរីនៅក្នុងតម្លៃប្រហែល800ដុល្លារនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2022បន្ទាប់មកនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2022ដែលត្រូវនឹងទិវានៃក្តីស្រឡាញ់គូរីក៏បានរៀបចំអាហារពេលល្ងាចជប់លៀងឆ្លងជាមួយនឹងអេរិកដែលមានចេតនាដាក់ថ្នាំទៅក្នុងអាហារដើម្បីសម្លាប់អេរិកតែមិនបានសម្រេចនៅថ្ងៃនោះហើយដែលអេរិកបានខលទៅប្រាប់អ្នកផ្ទះថាខ្លួនហាក់បីដូចជាត្រូវគូរីដាក់ថ្នាំក្រោយមកនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2022គូរីក៏បានឆាតទៅរកស៊ីអិលម្ដងទៀតដោយសុំទិញថ្នាំ fentanyl ដែលមានដុសខ្លាំងជាងនេះបន្ថែមទៀត3ដងណាក្រោយមករំលងបាន6ថ្ងៃនៅថ្ងៃទី4ខែមីនាឆ្នាំ2022អេរិកក៏បានស្លាប់បាត់បង់ជីវិតនៅក្នុងផ្ទះរបស់ខ្លួនតែម្ដងបន្ទាប់ពីប្រមូលបានផុសតាំងសំខាន់ជាច្រើនបែបនេះប៉ូលីសក៏បានចូលទៅចាប់ខ្លួនគូរីកាលពីពាក់កណ្ដាលឆ្នាំ2023នេះឯងដោយជាប់ចោទពីបទល្មើសឃាតកម្មសម្លាប់មនុស្សកឹកទុកជាមុននិងជាប់ចោទពីបទរក្សាទុកថ្នាំញៀនខុសច្បាប់ផងដែររហូតមកដល់ពេលបច្ចុប្បន្ននេះរឿងក្តីរបស់គូរីក៏នៅតែស្ថិតនៅក្នុងដំណើរការរបស់តុលាការដែរបងប្អូនដោយមិនមានការសម្រេចចិត្តថានឹងត្រូវដាក់ទោសបែបណានឹងរយៈពេលប៉ុន្មានឆ្នាំនោះទេដោយសារតែវាទៅតកាថ្មីថ្មីពេករឿងក្តីតែកើតក្រោយមួយឆ្នាំគេគិតថាវាថ្មីថ្មីឯងហើយអ្នកទាំងអស់គ្នាត្រូវដឹងថាកុំមកមានរឿងក្តីណាដែលមួយឆ្នាំដោះហើយណាយូរមែនទេបាទមួយទៀតគូរីក៏បានដឹងការប៉ັດថាទ្រព្យសម្បត្តិរបស់អេរិកមិនបានខ្លាយទៅជារបស់នាងនោះទេគឺនឹងត្រូវស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខិតធីទាំងអស់តែម្ដងហើយនេះឯងដែលធ្វើឲ្យគូរីខឹងខ្លាំងមែនទែនហើយដាក់ពាក្យបណ្ដឹងទៅខិតធីវិញទៀតផងអី
រឿងនេះបានធ្វើឲ្យមហាជនមានការសង្ស័យយ៉ាងខ្លាំងថាតើការជាប់ចោតឬក៏ជនល្មើសអាចមានសិទ្ធិប្តឹងអ្នកដទៃនៅក្នុងករណីផ្សេងៗបានដែរឬក៏យ៉ាងណាចម្លើយនោះគឺបានហើយគូរីក៏បានធ្វើវារួចតែហើយដែរប៉ុន្តែនៅក្នុងករណីរឿងក្តីនេះគូរីមិនត្រឹមតែជាប់ចោតពីបទព្យាយាមសម្លាប់តែមួយមុខនោះទេនាងក៏ត្រូវជាប់ចោតពីបទកឹបកេងទ្រព្យសម្បត្តិនិងលួចលុយកាក់របស់អេរិកផងដែរដោយច្បាប់នៅក្នុងរដ្ឋយូថាសហរដ្ឋអាមេរិកទោសធ្ងន់បំផុតគឺអាចឈានដល់ការប្រហារជីវិតដោយការដាក់ថ្នាំពុលចូលទៅក្នុងសរសៃឈាមរបស់អ្នកទោសតែម្ដងព្រោះនៅសហរដ្ឋអាមេរិកមានរដ្ឋខ្លះគឺលើកលែងទោសប្រហារជីវិតហើយមានតែជាប់គុកមួយជីវិតតែរដ្ឋខ្លះទៀតនៅមានទោសប្រហារជីវិតសរុបមកវិញរឿងក្តីឃាតកម្មសម្លាប់ស្វាមីរបស់ខ្លួនឯងរបស់គូរីពេលនេះគឺកំពុងស្ថិតនៅក្រោមការស៊ើបអង្កេតរបស់ប៉ូលីសនៅឡើយហើយក៏ស្ថិតនៅក្រោមការតាមដានយ៉ាងយកចិត្តទុកដាក់របស់ប្រជាជនសហរដ្ឋអាមេរិកមែនទែនគឺគេចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើរឿងក្តីមួយនេះអ្នកតាមដានព្រឹត្តិការណ៍នេះខ្លះបានបញ្ចេញយោបល់នៅតាមបណ្ដាញសង្គមថាហេតុអ្វីបានជាគូរីជាមនុស្សស្រីដែលមានចិត្តគំនិតសាហាវយំខ្នងបែបនេះរីផែនការដាក់ថ្នាំធ្វើឃាតស្វាមីរបស់ខ្លួនដើម្បីដណ្ដើមទ្រព្យសម្បត្តិហើយថែមទាំងលើកយករឿងដ៏សោកសៅទាំងអស់នោះទៅសរសេរជាសៀវភៅសម្ដែងថាខ្លួនឯងគឺជាមនុស្សល្អស្អាតស្អំស្រឡាញ់ប្តីស្រឡាញ់កូនអញ្ចឹងណាតែធាតុពិតខ្លួនគឺជាក្រពើពាក់ស្រោមហ្នឹងហើយជាស្ត្រីដែលមានចិត្តកាចសាហាវខ្លាំងបំផុតចំណងមួយទៀតនោះគឺចោះកូនប្រុសទាំង3នាក់របស់អេរិកនិងគូរីនឹងរស់នៅបែបណាអ្នកណាជាអ្នកមើលថែទាំបន្ទាប់ពីពួកគេបាត់បង់ទាំងឪពុកទាំងម្ដាយម៉ែនឹងហួសហេតុហ្មងស្លាប់ឪចោលឥឡូវចូលគុកខ្លួនឯងទៀតណោះចាស់ស្ដាយនៅពេលនេះក្មេងៗទាំង3នាក់ត្រូវបានក្រុមគ្រួសារអេរិកយកទៅមើលថែទាំងអស់ប៉ុន្តែរឿងដែលគួរឲ្យសោកសៅនោះគឺពេលដំបូងដែលក្មេងៗទាំង3នាក់ទៅរស់នៅក្នុងផ្ទះគ្រួសារអេរិកពួកគេបានប្រាប់ថាមិនសូវជាមានភាពស្និទ្ធស្នាលជាមួយគ្នាឡើយព្រោះម៉ាក់បានប្រាប់ពួកគេថាអ្នកមីងគិតទីនិងអ្នកផ្ទះនេះគ្មានណាគេម្នាក់ស្រឡាញ់ពួកគេឡើយបើចោះមនោគមឲ្យដឹងថាអូអ្នកផ្ទះខាងអេរិកនឹងអត់ស្រឡាញ់កូនៗទេផ្លុំទៅជាទៀតត្រង់នេះធ្វើឲ្យអ្នកផ្ទះរបស់អេរិកគឺឆ្ងល់ហើយនឹងហួសចិត្តខ្លាំងមែនទែនហេតុអីបានក្មេងៗគឺមានអារម្មណ៍បែបហ្នឹងនិយាយបែបហ្នឹងគឺមិនគួរណាគូរីទៅផ្លុំត្រជាកូនបែបនេះសោះហើយពួកគេលែងឆ្ងល់ហើយហេតុអ្វីបានជាតាំងពីអេរិកនៅជាមួយគូរីគឺពួកគេមិនសូវបាននាំកូនៗទៅលេងអ្នកផ្ទះខាងអេរិកនោះទេហ្នឹងហើយដឹងបែបនេះហើយធ្វើឲ្យខិតធីកាន់តែមានអារម្មណ៍អាណិតដល់ក្មួយៗទាំង3នាក់របស់នាងខ្លាំងមែនទែនមិននឹកស្មានថាមានម្ដាយមានចរិតបែបនេះសោះចាប់តាំងពីពេលនេះតទៅខិតធីនិងអ្នកផ្ទះសន្យាថានឹងព្យាយាមចិញ្ចឹមបីបាច់ក្មេងៗឲ្យល្អជាទីបំផុតតាមតែអាចធ្វើបានបាទហើយរឿងក្តីរបស់យើងក៏បញ្ចប់ត្រឹមប៉ុណ្ណេះហើយសម្រាប់ការអាប់ដេតយ៉ាងណាទៀតចាំរងចាំមើលទាំងអស់គ្នានៅពេលដែលតុលាការចេញសេចក្តីសម្រាប់ចុងក្រោយចាំមើលមិនមកចាំពួកខ្ញុំអាប់ដេតតាមក្រុម Telegram ឲ្យអ្នកទាំងអស់គ្នាបាទ complete ទៅតាមដាននៅទៅចុះវាជារឿងមួយដែលសរបញ្ជាក់ឲ្យឃើញថាពេលខ្លះអ្នកមានលុយកាក់ក៏មិនប្រកាសថាមានសេចក្តីសុខដែរពាក្យថាសេចក្តីសុខអត់អាចកំណត់បានហ្មងថាមាននិយមន័យបែបណាព្រោះម្នាក់ៗមានសេចក្តីសុខផ្សេងៗពីគ្នានៅតាមបណ្ដាញសង្គមស្រុកខ្មែរនេះពេលបច្ចុប្បន្នខ្ញុំឃើញមានបងបងជាច្រើនដែលគាត់លះបង់សេចក្តីសុខដែលរស់នៅក្នុងទីក្រុងភ្នំពេញទៅរស់នៅតាមស្រុកស្រែចំការហើយគាត់មិនមែនជាអ្នកមានលុយកាក់ធំសម្បត្តិអីមហាសាលទេប៉ុន្តែគាត់ពេញចិត្តនៅសេចក្តីសុខបែបមួយហ្នឹងយ៉ាអញ្ចឹងពេលខ្លះសក្តិសិទ្ធិអត់អាចកំណត់បានដោយទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ទេអ្នកទាំងអស់គ្នាកុំព្យាយាមយកវាគឺជា main point ត្រូវហកពាក្យថាសក្តិសិទ្ធិសម្រាប់ខ្លួនឯងឲ្យឃើញថាអ្នកទាំងអស់គ្នាចង់បានអីឲ្យប៉ັດប្រកបយ៉ានោះនៅតែមានការងើយឆ្ងល់ពេលខ្លះយើងមើលឃើញថាមនុស្សឆ្លាតឆ្លាតមែនតែឆ្លាតមិនឆ្លាតគ្រប់រឿងទេមនុស្សតែងតែមានចំណុចខ្សោយដូចអេរិកចឹងគាត់ជាមហាសេដ្ឋីមានមុខចំណួយនៅក្នុងដៃរាប់លានរាប់សិបលានដុល្លារប៉ុន្តែបែរទៅជាដោះស្រាយបញ្ហាប្រពន្ធមួយដែលមានចិត្តអត់ស្មោះអត់បានណាព្រោះពេលខ្លះមនុស្សស្រឡាញ់គ្នាវាអត់ដឹកវានៅចុងក្រោយគឺរឿងដែលកើតឡើងទាំងអស់គឺសុទ្ធតែរឿងដែលយើងអត់ដឹកស្មានដល់គួរឲ្យយល់ចិត្តដែរពេលខ្លះនឹកដល់កូនពេលខ្លះស្រឡាញ់ប្រពន្ធនឹងខ្លាំងហើយពេលខ្លះទៀតខ្លួនជាមហាសេដ្ឋីពេលខ្លះចេះវិញកាន់តែល្បីខ្លាំងកាន់តែអត់ចង់ឲ្យមានរឿងអាស្រូវនៅក្នុងសង្គមខ្លាចខ្មាស់គេខ្លាចគេនិយាយដើមអញ្ចឹងអាការដែលយើងយកចិត្តគេមកដាក់នៅក្នុងចិត្តខ្លួនឯងច្រើនពេកហ្នឹងវាធ្វើឲ្យយើងបាត់បង់ពេលវេលាមើលថែខ្លួនណាហេតុអីបានយើងត្រូវចំណាយពេលវេលាទៅកែខៃអារម្មណ៍គិតការគិតរបស់អ្នកដទៃហេតុអីបានយើងត្រូវតែឲ្យគេចូលចិត្តយើងត្រូវធ្វើរឿងរ៉ាវសពគ្រប់បែបយ៉ាងឲ្យគេពេញចិត្តដឹងអត់ថាមនុស្សទាំងអស់ហ្នឹងយើងនិយាយត្រូវក៏គាត់នៅតែនិយាយយើងធ្វើខុសក៏គាត់នៅតែនិយាយធ្វើបែបណាក៏ដោយក៏គេនៅតែនិយាយអញ្ចឹងហេតុអីបានយើងត្រូវចំណាយពេលទៅផ្គប់ចិត្តមនុស្សទាំងអស់ហ្នឹងរឿងដែលយើងត្រូវធ្វើយើងគ្រាន់តែដឹងថាយើងធ្វើឲ្យសុខចិត្តអត់ប៉ះពាល់អ្នកដទៃអត់ប៉ះពាល់សង្គមអត់ខុសច្បាប់អាហ្នឹងយើងធ្វើទៅកុំអារបៀបយើងធ្វើទៅខ្ញុំសុខចិត្តប៉ុន្តែទៅមើលរឿងយើងវាជះឥទ្ធិពលអាក្រក់ដល់សង្គមប៉ុណ្ណាអាហ្នឹងក៏យើងមិនត្រូវធ្វើ